បាទសូមជំរាបសួរដល់បងបងបងអូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជំរាបសួរដល់បងបងបងអូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះក្រុមបាទតំណាងក្រុមហ៊ុន EBC បាទក៏លើកជាប្រធានបដមួយទៀតតាក់ទងទៅនឹងសុខភាពបាទជាពិសេសហ្នឹងគឺជំងឺដែលមនុស្សភៀកច្រើនកើតងាវតាជំងឺដេកមនុស្សបាទជំងឺដេកមនុស្ស ដែលហៅថា insomnia បាទអញ្ចឹងមុននឹងចូលទៅដល់ប្រធានបတ်ដែលលើកអំពីពាក់ព័ន្ធទៅនឹងជំងឺដេកមិនលក់បាទគេបាទក៏សូមធ្វើការជំរាបជូនអំពីប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន NBC បាទប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន NBC យើងមានផ្សាយតាមរយៈប្រព័ន្ធ YouTube ណាតាម page ណាហើយក៏មានតាមកម្មវិធីวิทยุផងដែរបាទជាពិសេស YouTube បាទ YouTube បងប្អូនៗអាយអញ្ជើញចូលមើលបាទអឺនៅក្នុង channel របស់ក្រុមហ៊ុន NBC ហ្នឹងគឺថា NBC ពលលឺសុខភាពបាទ NBC ពលលឺសុខភាពបាទយើងវាយដោយយើងមើលចម្រៀងអញ្ចឹងទៅ NBC ជាប្រសាអង់គ្លេសហើយដក clear បន្តិចទៅពលលឺសុខភាពបាទអឺ NBC ដក clear ពលលឺសុខភាពក្នុង YouTube បាទហើយ page ហ្នឹងក៏អញ្ចឹងដែរ page គឺ NBC ពលលឺសុខភាព បាទ EBC ពលិកសកលភាពដូចគ្នាហ្នឹងបាទហើយមួយទៀត page ឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺប៉ាងលីហូវបាទប៉ាងលីហូវហ្នឹងគឺអសលតាំង P A N G . L E H O U V បាទហើយ Facebook Facebook ហ្នឹងក៏ប៉ាងលីហូវដែរបាទដូចគ្នាចឹងអញ្ចឹងបងបងបងអូនអាចទំនាក់ទំនងណាសួរនាំដល់ក្នុង page ហ្នឹងក៏បានណាឬក៏តាមរយៈទូរស័ព្ទក៏បានដែរបាទ សុំបញ្ជាក់ថាកម្មវិធីនេះគឺឧបត្ថម្ភដោយក្រុមហ៊ុន ABC បាទហើយក្រុមហ៊ុន ABC មានអាសយដ្ឋាននៅផ្ទះលេខ266ផ្លូវលេខ150បាទនៅខាងក្រោយប៉ៃលុកសងឬក៏ខាងកើតប៉ៃលុកសងចម្ងាយប្រហែលជា250ម៉ែត្របាទតាក់ទងទូរសាពលេខ3ប្រពន្ធលេខដូចគ្នាគឺ012ឬ015 កេតុយ9811 25 9811 25បើខ្សែទៀត088បាទ088តែលេខ8មួយទៀតកេតុយគឺដូចគ្នា9811 25ណាបាទអញ្ចឹងនេះជាលេខទូរស័ព្ទណាក៏ដូចជា page YouTube អីសម្រាប់តំណាក់តំណងបាទឥឡូវយើងចូលទៅដល់ប្រធានបတ် នៅតែបរិធានបំផុតសំខាន់មួយនេះគឺថាមនុស្សភិកច្រើនកើតជំងឺហ្នឹងមន្តថាភិកច្រើននឹងទាំងអស់គ្នាបាទកើតគ្រាន់តែថាអ្នកក្លាសកើតរយៈពេលខ្លីអ្នកក្លាសកើតរហូតទៅដល់រាមរៃបាទគឺអត់ខុសគ្នានេះជំងឺដេកមិនលក់ហ្នឹងបាទដោយតែគ្នាហ្នឹងអីអ្នកក្លាសកើតចឹងទៅគោស្រួលអ្នកក្លាសកើតរាមរៃរອບខែរອບឆ្នាំប៉ណ្ណិយើងសិក្សាថាតើមូលហេតុអី ហើយណែទៅដោះស្រាយរបៀបម៉េចតកតងនឹងជំងឺដេកមិនលក់បាទអញ្ចឹងបាទប្រតិបត្តិជំងឺដេកមិនលក់ដែលយើងហៅថា insomnia បាទជាសំងាត់ហៅថា insomnia ឬក៏ sleeping disorders ណែបាទនឹងដេកមិនលក់យើងដឹងហើយតាមពិតជំងឺនេះគឺជាជំងឺធម្មតារបស់មនុស្សទូទៅដែលតែតែទៅធទូររងប្រភេទជំងឺហ្នឹងណែគ្រាន់តែផ្សេងផ្សេងគ្នាអីចឹងទៅណែខ្លះខ្លីណែខ្លះវែងអីចឹងទៅ ណះតកតងរឿងការរងគ្រោះនៃជំងឺដេកមិនលក់ហ្នឹងបាទអញ្ចឹងបងបងប្អូនអាចអញ្ជើញតាមដានស្ដាប់ជាមួយខេមបាទណាហើយបើមានបញ្ហាសុខភាពដូចដេកមិនលក់អីយ៉ាងណាបាទអញ្ជើញមើលយូទូបហើយតํานេកដំណងមកក្រុមហ៊ុន ABC ណាឬក៏ជំងឺផ្សេងផ្សេងក៏ដោយណាបាទហើយចង់ដឹងចង់ចេះចង់យល់ពាក់ព័ន្ធទៅនឹងជំងឺផ្សេងផ្សេងហ្នឹងគឺអាចអញ្ជើញចូលមើល YouTube ហ្នឹងទៅបាទបានជម្រាបជូនណាឥឡូវមុននឹងចូលទៅដល់ជំងឺដេកមិនលក់ ណ៎យើងយើងសិក្សាឲ្យទលុំទលៀងបន្តិចដើម្បីឲ្យស្វែងយល់តកតងទៅនឹងរឿងរ៉ាវនៃបញ្ហាសុខភាពជាពិសេសផ្នែកខាងដេកហ្នឹងអញ្ចឹងខ្ញុំបាទក៏បញ្ចូលនៅការយល់ដឹងឲ្យបានស៊ីជម្រៅចូលទៅដល់ចំណុចទី1ថាហេតុអ្វីបានជាមនុស្សត្រូវកាដេកបាទនឹងនឹងជាសម្រួសម្ញមួយហើយចម្លើយក៏មិនពិបាកដែរហេតុអីមនុស្សត្រូវកាដេកណ៎អាយយល់បានទេបងបងបងអាយយល់ហើយណា ណកតាត្រូវកាដេកមនុស្សយើងត្រូវកាដេកអត់ដេកអត់បានទេអត់ដេកគួរធណៈណ៎អត់ដេកបញ្ហាហ្នឹងដោយអត់ដេកលក់នេះស្អាបញ្ហាសុខភាពមិនជិរឿងលេងសើចទេអឺមនុស្សយើងត្រូវកាដេកបាទអឺដេកយើងដេកឲ្យគ្រប់ចំនួនម៉ោងហើយឲ្យស្កប់ទៀតបើយើងយេត្រូវនោះប៉ុន្តែយើងនិយាយថាហេតុអីបើត្រូវកាដេកជាទូទៅយើងក៏ដឹងដែរថានៅពេលថ្ងៃឡើងយើងធ្វើសកម្មភាពណ៎យើងប្រើធមពុលនៅប្រើសរីរាង្គ ແລະទាំងផ្លូវចិត្តទាំងផ្លូវកាយណាដើម្បីបំពេញកិច្ចការដែលយើងត្រូវធ្វើខ្លះក៏ច្រើនខ្លះក៏តិចទៅតាមកិច្ចការរៀងរៀងខ្លួនអញ្ចឹងសរីរាង្គទាំងអស់នៅក្នុងរាងកាយប្រមទាំងផ្លូវចិត្តនឹងវាធ្វើការយ៉ាងសកម្មណាដើម្បីបំពេញនៅសេចក្តីត្រូវការរបស់មនុស្សម្នាម្នាដូច្នេះសរីរាង្គអស់នេះក៏ត្រូវការសម្រាកដែរมันអាចនឹងឲ្យដំណើរការ24ម៉ោងបានទេ ណ៎អាចថាមានករណីពិសេសពិសេសដែលងារអាចដំណើរការ24ម៉ោងដោយមិនសំរាក់ណាប៉ណ្ណោះបើអាយរយៈពេលខ្លីបើសិនបន្តនៅអ៊ីចឹងទៀតអាចគ្រោះថ្នាក់ណ៎អ៊ីចឹងសរុបរួមថាការដេកហ្នឹងជារឿងសំខាន់ណាស់បើជារឿងសំខាន់ណាស់ដែលជួយឲ្យរាងកាយនិងចិត្តហ្នឹងសំរាក់ណ៎បញ្ចូលធ am ពុលថ្មីនៅពេលដែលភ្ញាក់ឡើងសលាស់អារម្មណ៍មានកម្លាំងគេទេដូចយើងប្រើអាគុយអ៊ីចឹងហ្នឹងมันខុសគ្នាទេ យើងប្រើអាគុយឡានអាគុយអាគុយគេបញ្ចូលភ្លើងនោះអាគុយដាក់តាមផ្ទះបញ្ចូលភ្លើងដូចគ្នាអញ្ចឹងណាយើងប្រើអស់អញ្ចឹងទៅយប់ឡើងយើងសាកអាគុយហ្នឹងបាទរីឆាជនៅរីឆាជបេតទរីនៅសាកអាគុយហ្នឹងគេទេសាកពេញទៅថ្ងៃបានប្រើទៀតណាយប់ឡើងបញ្ចូលទៀតវាអស់ប្រើទៅអស់មនុស្សយើងដូចគ្នាអញ្ចឹងអត់ខុសគ្នាទេមនុស្សយើងគឺបេះបាត់ដូចគ្នាណាអញ្ចឹងសម្រាប់ហ្នឹងឲ្យរៀបកាយឲ្យផ្លូវចិត្ត អយអឺដែលសរីរាង្គខាងក្នុងទាំងប្រព័ន្ធគូក្បាលទាំងអវយវៃហ្នឹងវាសម្រាប្រព័ន្ធហ្នឹងគឺ relax ណា relax អត់អាចឲ្យវាដំណើរការរហូតទេដំណើរការរហូតវាទៅជាបញ្ហាណាប្រើរហូតអត់បាននេះអាហ្នឹងគួរធណៈណាតើអត់បញ្ជូលអឺភ្លើងថ្មីបញ្ហាបាត់ហើយណាអញ្ចឹងនេះជារឿងមួយដែលយើងគួរយល់ណា អ៊ីចឹងតើហេតុអីមនុស្សត្រូវការដេកមនុស្សត្រូវការដេកដើម្បីឲ្យប្រព័ន្ធសរីរាងសម្រាក់ផ្លូវចិត្តហ្នឹងក៏សម្រាក់មិនមែនតែរឿងផ្លូវកាយផ្លូវចិត្តក៏ត្រូវសម្រាក់ដែរណាសម្រាក់ទាំងអស់នៅក្នុងរាងកាយណាដល់ពេលវាសម្រាក់ទៅនៅវាមានកម្លាំងក្នុងការធ្វើការទៀតណាឲ្យបើយើងវាឲ្យដំណើរការរហូតមិនបានដំណើរការលូតខ្លួនថ្នាក់បាត់ដែរបាទអញ្ចឹងនេះជាចំណុចមួយដែលចង់ពន្យល់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹង បាទហេតុអ្វីមនុស្សដេកស្កប់ភញឡើងមានកម្លាំងហើយដេកមិនស្កប់ភញឡើងអត់កម្លាំងឥឡូវយើងយើងយើងមិញហ្នឹងសំនួរសួរបាទសំនួរសួរថាហេតុអីមនុស្សត្រូវកាក់ដេកត្រូវកាក់ដេកដើម្បីបញ្ចូលអគុយថ្មីបញ្ចូលភ្លើងថ្មីនេះបញ្ចូលធ am ពុលថ្មីឃើញទេហើយចុះហេតុអីបានជាមនុស្សដេកស្កប់ភញឡើងមានកម្លាំងអូអ្នកខ្លះទៀតភញឡើងអត់អត់កម្លាំងហេដេកស្កប់ បាទទៅជាអារម្មណ៍សັບវាសូនទៅជាភ្នាក់ឡើងឈឺបណ្ដោយក៏មានដែរនេះវាមានអញ្ចឹងហ่ะអញ្ចឹងមិនគោបាទអឺមនុស្សយើងអ្នកដែលដេកស្កប់ហ្នឹងគឺថាមិនគ្រប់ម៉ោងក៏មានកម្លាំងភ្នាក់ឡើងអ្នកដែលអត់ស្កប់ហ្នឹងភ្នាក់ឡើងឈឺបណ្ដោយអត់កម្លាំងអត់ធម្មពលបើទោះបីថាមិនឈឺធ្ងន់ធ្ងរក៏គ្មានធម្មពលដែរឃើញទេវាខុសគ្នាអញ្ចឹងហ่ะអញ្ចឹងយើងមានសំណួរហ្នឹងសួរថាមូលហេតុអីបានទៅជាអញ្ចឹងណាមូលហេតុអីបានទៅជាអ្នក ដេកស្កប់ងភ្យាក់ឡើងមានកម្លាំងអ្នកអត់ស្កប់ញាក់ឡើងអស់កម្លាំងឬក៏មានជំងឺយើងត្រូវដឹងថាមនុស្សប្រើធម្មពល២យ៉ាងនេះអានេះតែចង់ឲ្យយល់ណាមនុស្សប្រើធម្មពល២យ៉ាងណាអឺមិញហ្នឹងគឺយើងលើកឡើងតេកតងរឿងពែពន់ទៅនឹងអាណែមនុស្សដេកហ្នឹងដើម្បីអីដើម្បីបញ្ចូលអគុយថ្មីបញ្ចូលធម្មពលថ្មីណាប៉ុន្តែសំណួរមួយទៀតតេកតងទៅនឹងហេតុអីមនុស្សដេកស្កប់ នៅញាក់ឡើងមានកម្លាំងហើយអ្នកអត់ស្កប់ញាក់ឡើងឲ្យកម្លាំងណាអញ្ចឹងមនុស្សប្រើធ am ពុលពីរយ៉ាងទី1គឺធ am ពុលពីរអាហារអ្នកដែលយើងទទួលទានអាហារហ្នឹងហ่ะបាទដែលយើងទទួលទានអាហារសត្វថ្ងៃហ្នឹងយើងដឹងហើយណាអឺយើងទទួលទានអញ្ចឹងទៅណាមានបាយមានស្អីស្អីអស់ហ្នឹងជាពិសេសជាតង្កោជាកាបូអ៊ីដ្រាតដែលចូលទៅក្នុងក្រពះក្រពះចាប់ដើមកិនបំឡែងទៅជាស្ក ស្កតទៅកាន់ថ្លើមថ្លើមបានបញ្ជូនទៅកាន់ឈាមឈាមបាននាំទៅកាន់សេចក្ដិដុំដុតបច្ចេកបកកានធមពុលគេណាណែអាហ្នឹងវាតគ្នាអញ្ចឹងណាអញ្ចឹងបានធមពុលពីอาហារួមទាំងវីតាមីនប្រូតេអ៊ីនផ្សេងៗទៀតណាបានធមពុលពីอาហាហ្នឹងឯងប៉ុន្តែធមពុលមួយទៀតដែលមនុស្សភ័យច្រើនអត់បានដឹងណាធមពុលមួយទៀតគឺយើងប្រើប្រាស់ដូចគ្នាតែយើងអត់បានដឹងឯង យើងដឹងតាំងតពីថាមពុលហាសាប់ថ្ងៃដល់មនុស្សគ្រប់គ្នាដឹងតាំងតពីថាមពុលហាប៉ុន្តែមនុស្សភាកតិចដែលបានដឹងពីថាមពុលមេតមួយទៀតដែលមនុស្សបានប្រើហ្នឹងគឺគេហៅថា Cosmic Energy ថាមពុល Cosmic ណាធ្លាប់ធ្លាប់ឮបែរជាបងបងប្អូនៗដែលបានសិក្សាស្រាវជ្រាវរៀនសូត្រអាហ្នឹងអាចយល់ណាអាចដឹងប៉ុន្តែអ្នកភាកច្រើនមនុស្សបានដឹងប៉ុន្តែឥឡូវខ្ញុំបញ្យល់ណាដោយកាត់កាត់ដោយគ្លៃៗដើម្បីណាបង្ហាញជូនថាហេតុអីបានជាមនុស្សដេកស្កប់ ញាក់ឡើងមានកម្លាំងហើយអ្នកដេកមិនស្កប់ញាក់ឡើងអស់កម្លាំងអញ្ចឹងមនុស្សប្រើតាមពុល2ណាចាំទី1គឺតាមពុល2អាហារចំណីអាហារដែលយើងប្រចាំថ្ងៃទី1ទៀតគឺតាមពុល cosmic ណាគេហៅថា cosmic energy ណាអញ្ចឹងការដែលយើងយើងណ៎យើងយើងប្រកបណា subway តខ្ញុំនិយាយខ្ញុំដើរហើខ្ញុំធ្វើសកម្មភាពនេះនោះណាប្រចាំថ្ងៃហ្នឹងក៏ត្រូវការតាមពុល2ហ្នឹងដែរតាមពុល2អាហារហ្នឹងយើងបានហើយណាយើងបានមួយផ្នែកហ្នឹងហើយ ប៉ុន្តែធមពលមួយទៀតគឺធមពលអឺតេកតងគេហៅថា cosmic energy ក៏យើងប្រើដែរមិនមែនអត់ប្រើទេប៉ុន្តែយើងអត់ដឹងណាគេយើងអត់ដឹងដែលធ្វើសកម្មភាពរាល់ថ្ងៃយើងប្រើធមពលពីរហ្នឹងណាដែលយើងអត់ដឹងខ្លួនយើងដឹងតែយើងប្រើធមពលពីរអាហារគេណាធមពលមួយទៀតគឺអឺយើងប្រើវាដែរណាប៉ុន្តែដោយសារយើងមិនដឹងអញ្ចឹងហើយដូច្នេះហើយបានខ្ញុំចង់បញ្ជាក់ជូនបងបងប្អូនឲ្យបានជ្រាបថា យើងប្រើធមពល2សព្ទថ្ងៃគឺធមពល2អាហារហើយនឹងធមពលមួយទៀតគេហៅថា cosmic energy ដែលបីប្រកបកិច្ចការធ្វើសកម្មភាពផ្សេងៗណាអញ្ចឹងសួរថាតើស្អីទៅហៅថាធមពល cosmic អឺឥឡូវចូលទៅដល់ចំណុចនឹងតិចបាទធមពលមួយទៀតហៅថា cosmic energy ណាធមពល cosmic នេះគឺជាធមពលជីវិតណាដែលគេហៅថា ភាសាអង់គ្លេស how to life force បាទ life force បាទជាកម្លាំងជីវិតជាធម្មពលជីវិតធម្មពលអឺ cosmic <coughs> នេះឯងមាននៅគ្រប់កលែងទាំងអស់នៅក្នុងចន្លោះរវាង galaxy រវាង molecule រវាងលំហអាកាសបាទវាមានសារៈសំខាន់នៅក្នុងការរក្សាដំណើរការជីវិតណានឹងពង្រិចបញ្ញាសការរបស់យើងណាសូមបញ្ជាក់ជូនចេះដោយក្រៃងាយស្រួលណា សត្វថ្ងៃយើងមានធមពលមួយទៀតគេហៅថា Cosmic Energy ហ្នឹងវានៅគ្រប់កន្លែងណានៅរវាង Galaxy នៅរវាងវត្ថុរវាងនិយាយទៅគឺគឺនៅគ្រប់បរិយាកាសដែលយើងរស់នៅសត្វថ្ងៃហ្នឹងហ่ะបាទសត្វថ្ងៃហ្នឹងយើងមានធមពលហ្នឹងណ៎ចន្លោះរវាងមនុស្សរវាងអីនិយាយទៅគឺគឺគ្រប់កន្លែងធមពលហ្នឹងបាទ Cosmic Energy ហ្នឹងគឺថានៅលើភពផែនដីហ្នឹងគឺថាមានតែទាំងអស់ហ្នឹងឯងបាទគ្រប់កន្លែងហ្នឹងឯងណា អញ្ចឹងมันมันពិបាករ៉ូទេយើងដែលមើលទេដែលមើលក្នុងអឺរឿងក្នុងអីដែលគេបានប្រចាំងតកតងទៅនឹងលំហថាធម្មពលគឺនៅក្នុងលំហនឹងទៅអោះបាទលំហអាកាសលំហចល័តពីវត្ថុវត្ថុចល័តពីធាតមួយទៅធាតមួយណាអានឹងគេហៅថា cosmic energy ណាហើយសពថ្ងៃយើងប្រើប្រាស់ធម្មពលនឹងដើម្បីប្រកបការងារកម្លាំងកំហែងណាឬក៏បង្កើនមនស្សការ មិនិស្សកាបានន័យថាការយល់ដឹងណាការយល់ដឹងរបស់យើងណាណាការដឹងយើងត្រឹមណាត្រឹមណាដូចថាឥឡូវខ្ញុំដឹងប៉ិនេះណាបងប្អូនខ្លះគាត់ដឹងបំណោះអ្នកខ្លះដឹងបានតិចអ្នកខ្លះដឹងបានច្រើនណាអាហ្នឹងគេហៅថាមិនិស្សកានឹងឯងការយល់ដឹងណាពិតប្រកបនៅរឿងរាវទាំងឡាយគេណាយើងដឹងពីធម្មបុល Cosmic Energy ហ្នឹងយើងដឹងពីធម្មបុលហាណាអាហ្នឹងកៅមិនិស្សកាអញ្ចឹងស្ដាប់ឲ្យទាន់ស្ដាប់ឲ្យទាន់ មនុស្សប្រើតាមពុល២ណាគឺតាមពុល២អាហារនិងតាមពុលខូស្មីកអញ្ចឹងតាមពុលខូស្មីកនឹងន័យណាវានៅគ្រប់លឺភពផែនដីនៅមានទាំងអស់បាទគ្រប់កន្លែងណានៅចន្លោះរវាងវត្ថុវត្ថុរវាងភពនិងភពរវាងលំហអាកាសនៅក្នុងលំហមានទាំងអស់បាទនេះដូចក្នុងរូបបងបងប្អូនអាចមើលឃើញណាអាហ្នឹងគេហៅថា cosmic energy ហើយណាមាន cosmic ray ទៀតណាគឺថាកាំរស្មីពន្លឺខូស្មីកណាកាំរស្មីខូស្មីកនឹងលម្ឿនវាសឹងស្មើពន្លឺព្រះអាទិត្យណាພາບហែកគ្នានេះណា បានមានដូចគ្នាអញ្ចឹងបាទប្រហាក់ប្រែគ្នាអញ្ចឹងអញ្ចឹងឥឡូវខ្ញុំនិយាយទៅរឿងធម៌ពុលហ្នឹងណាតើយើងទទួលបានធម៌ពុលខូស្មីកដល់ក្នុងខ្លួនតាមរបៀបណាឥឡូវចូលទៅដល់ចំណុចហ្នឹងហ่ะណែចូលចំដល់ថាតើយើងបានធម៌ពុលខូស្មីកនេះចូលក្នុងខ្លួននេះព្រោះមិនយើងថាយើងប្រើធម៌ពុលពីរណាមួយធម៌ពុលពីរអាហារមួយទៀតធម៌ពុលពីរពីរពីរធម៌ពុលខូស្មីក ណែអញ្ចឹងយើងបានអាធមពលនឹងពីពីពី cosmic នឹងតាមរបៀបណាស់ចូលក្នុងខ្លួនយើងនេះយើងធមពលពីអាហារតាមរបៀបអីតាមរបៀបយើងទទួលទានមិនអញ្ចឹងណែយើងទទួលទានអាហារពេលព្រឹកអាហារថ្ងៃត្រង់អាហារល្ងាចហ្នឹងមកអញ្ចឹងកាពះចាប់ដើមកែប្រៃអាហារហ្នឹងទៅជា score ណែ score បញ្ជូនទៅថ្លើមថ្លើមបញ្ជូនបន្តទៀតបង្កើតទៅជាធមពលណែអរឹងនិយាយពីអាហារយើងបានធមពលពីអាហារហ្នឹងតាមរយៈការទទួលទានអាហារ គ្នាចូលចំណាយអាថម្មពលខូស្មីកនឹងតាមរបៀបណាឃើញទេហើយយើងទៅទួលបានថម្មពលខូស្មីកនៅក្នុងខ្លួនតាមរយៈពីរចំណុចចំណុចពីរយ៉ាងដែលយើងទៅទួលបានថម្មពលខូស្មីកគឺទីមួយតាមរយៈកាដេបាទកាដេឃើញទេដេកនឹងដេករបៀបម៉េចដេកនឹងដេកស្កော့ដេកស្កော့ឃើញទេបាទដេកនឹងដេកស្កော့ណាដេកស្កော့បានន័យថាដេកដេកលក់ល្អ លក់ណាយើងដឹងឯផ្នែកភាសាខ្មែរថាដេកស្កប់បើសិនដេកអត់ស្កប់បានដែរបានតិចបាទដេកអត់ស្កប់បានតិចតែបើដេកស្កប់បានខ្លាំងបំផុតបានច្រើនន័យថាបានច្រើនណាអឺអញ្ចឹងអញ្ចឹងយើងឃើញយើងឃើញឥឡូវយើងយើងសិក្សាពីសភាពប៉ិតអឺមនុស្សដែលដេកស្កប់ញាក់ឡើងមិនហ្នឹងយើងនិយាយថាមានសំណួរសួរថាហេតុអីបើមនុស្សដេកស្កប់ញាក់ឡើងមានកម្លាំងហើយអ្នកដេកមិនស្កប់ញាក់ឡើងអត់កម្លាំង មនុស្សដែលដេកស្កប់ហ្នឹងគឺគាត់ទទួលរាងកាយគាត់ហ្នឹងណារាងកាយហើយនឹងផ្លូវចិត្តគាត់ហ្នឹងគឺទទួលបានធម្មបុលហ្នឹងច្បាស់អាធម្មបុលខូស្មីកហ្នឹងណាបាទធម្មបុលច្បាស់ចំណែកអីមនុស្សដែលដេកអត់ស្កប់ទទួលបានណានៅធម្មបុលហ្នឹងគឺតិចណាដូច្នេះគាត់ភ្យាក់ឡើងមិនសូវជាមានកម្លាំងឬក៏ទៅជាអស់ល្វើយទៅវិញក៏មានដែរអាហ្នឹងការដែលដេកមិនស្កប់ណា អឺទូបីឥឡូវមនុស្សពីរនាក់ទូបីទទួលទានអាហារស្មើគ្នាក៏ដោយបាទអាហារហ្នឹងអ៊ំថាឥឡូវគាត់ទទួលទានប្រមាណម្នាក់ទៀតទទួលទានប៉ុណ្ណឹងណាអត់ដេកហើយហ្នឹងភញាក់ឡើងគឺអត់ដូចគ្នាទេណាវាតាកតងទៅនឹងដំណេកហ្នឹងស្កប់ឬក៏មិនស្កប់ឃើញទេអញ្ចឹងកាលណាគាត់ដេកស្កប់ណាបានន័យថាគាត់ទទួលបាននៅអា Cosmic Energy នៅក្នុងគូក្បាលគាត់នៅក្នុងខ្លួនគាត់នៅផ្លូវចិត្តគាត់ហ្នឹងគឺអញ្ចឹងច្រើនគាត់មានកម្លាំងភញាក់ឡើងមានកម្លាំងបដោយ gene ចំណែកឯបាទចំណែកឯអ្នកដែលគាត់ដេកអត់ស្កប់គាត់ទទួលបានធម្មបុលនឹងវិតិកវិតិកអាធម្មបុល cosmic energy នៅក្នុងលំហអាកាសនៅក្នុងបរិយាកាសដែលមនុស្សយើងຮູ້នៅសពថ្ងៃនេះណាទទួលបានតិចដល់ទទួលបានតិចវាធ្វើឲ្យធម្មបុលមានតែមកខាងយើងបានធម្មបុលជាอาหารអញ្ចឹងធម្មបុលជាอาหารអាចគ្រប់គ្រាន់នៅក្នុងការដំណើរការនៃជីវិតរបស់យើងទេណាអញ្ចឹងគាត់ភ្យាក់ឡើងចង់មានជំងឺបណ្ដោះណាភ្យាក់ឡើងគាត់ ចង់ឈឺបណ្ដោយហើយអត់មានកម្លាំងអស់កម្លាំងលវើយឃើញនេះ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 ដែលគេហៅថាដេកស្កប់ដេកមិនស្កប់ហ្នឹងគឺនៅក្នុងចំណុចហ្នឹងបាទអញ្ចឹងយើងទៅទួលបានថាអពពលខូស្មីកនេះគឺពីរចំណុចទី1គឺតាមរយៈអាហារតាមរយៈអតិស្រ័យយើងទៅទួលបានថាអពពលខូស្មីកហ្នឹងពីរចំណុចទី1គឺតាមរយៈការដេកដេកស្កប់ទៀតទី2តាមរយៈការធ្វើសមាធិទី2តាមរយៈការធ្វើសមាធិ ណេះដល់ប្អូនណាបាទបើសិនយើងដេកអត់ស្កប់ណេះហើយយើងចេះធ្វើសមាធិយើងទទួលបាន tham ពុលឡើងច្រើនណេះគេណានេះចូលដល់សាច់រឿងហ่ะហើយថាធ្វើសមាធិយ៉ាងណាទៀតអានឹងខ្ញុំមិនធ្វើការបកស្រាយទេគ្រាន់តែធ្វើការបញ្យលពាក់ពាន់ទៅនឹងរឿងថាហេតុអីបានជាមនុស្សដេកស្កប់ញាក់ឡើងមានកម្លាំងហេតុអីបានជាមនុស្សដេកអត់ស្កប់ញាក់ឡើងអត់កម្លាំងមូលហេតុអីបាទមូលហេតុនៅត្រង់ចំណុចហ្នឹងត្រង់ចំណុចដែលថា អឺការដេកស្កប់ទទួលបាន cosmic energy ហ្នឹងគឺថាវាច្រើនហើយដល់ពេលដេកអត់ស្កប់វាអត់បានច្រើនហើយមនុស្សប្រើថាអំពុល2មិនថាអំពុល1ទេសពថ្ងៃតែមនុស្សភាគច្រើនអត់បានដឹងថាខ្លួនឯងប្រើថាអំពុល2ទេនេះអានេះជាបញ្ហាមួយណាបញ្ហាមួយវិធីមួយទៀតនៅក្នុងការទទួលបាននៅនៅអំពុល cosmic នៅក្នុងលំហអាកាសហ្នឹងគឺបានច្រើនតាមរយៈការធ្វើសមាធិគេនេះការធ្វើសមាធិបាទតตอนនេះអញ្ចឹង ចឹងកាលណាយើងធ្វើសមាធិបានច្បាស់មានន័យថាយើងបានទទួល thampol cosmic <coughs> energy នឹងបានច្បាស់កាលណា thampol cosmic energy បានច្បាស់វានាំឲ្យយើងកាន់តែមានកម្លាំងទៅកាន់តែមានកម្លាំងទៅឃើញទេបាទហើយរហូតទៅដល់បំផោងបំពេញពង្រិចមនស្សការរបស់យើងទៀតអានឹងរឿងវែងឆ្ងាយតទៅទៀតប៉ុន្តែខ្ញុំសូមបញ្យល់តកតងត្រឹមនឹងណាត្រឹមត្រឹម អឺពាក់ព័ន្ធទៅនឹងរឿងរ៉ាវនៃការទទួលទានដំណេកនេះវាពាក់ព័ន្ធរឿងហ្នឹងអញ្ចឹងហើយវាជាចំណេះដឹងមួយដែលមនុស្សគ្រប់គ្នាគួរតែយល់ណាគួរតែយល់បាទអញ្ចឹងយើងដេកឃើញទេនេះជាជាធំពល Cosmic ណាតាមរយៈការដេកតាមរយៈការធ្វើសមាធិហើយការដែលមិនទទួលបានធំពល Cosmic energy ដែលនៅក្នុងលំហអាកាសច្រើនេះ គឺដោយសារត káu... ែបញ្ហាផ្លូវចិត្តនេះឯងបញ្ហាផ្លូវចិត្តនេះជាមូលហេតុរារាំងធម្មបុលខូស្មីកមិនអោយចូលក្នុងខ្លួនច្បាស់គេនេះអញ្ចឹងមនុស្សដែលកើតបញ្ហាផ្លូវចិត្តត្រូវយកឲ្យច្បាស់ណាត្រូវយកឲ្យច្បាស់មនុស្សដែលកើតការបាក់ទឹកចិត្តមនុស្សដែលមានជំងឺ stress មនុស្សដែលមានបញ្ហាផ្លូវចិត្តច្រើនមនុស្សនោះมันបានធម្មបុលខូស្មីកច្រើនទេណាកាលណាអត់បានច្រើនជំងឺក៏កើតឡើងច្រើនដែរ ណែអញ្ចឹងនេះនេះជាអ្វីដែលគួរតែស្វែងយល់ឲ្យបានស៊ីជ្រៅរឿងហ្នឹងណែបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ទៅចំណុចហ្នឹងប៉ុណ្ណឹងហើយយើងចូលមកដល់រឿងរ៉ាវនៃការទទួលទានដំណេកទៀតណែបាទអញ្ចឹងប្រធានបដថ្ងៃហ្នឹងគឺថាមានសារៈសំខាន់ដល់បងបងប្អូនៗដើម្បីស្វែងយល់ទៀតទងរឿងរ៉ាវនៃការដេកមិនលក់តើដេកមិនលក់នឹងយ៉ាងម៉េចហើយយើងត្រូវ អឺដេកលូតហើយយ៉ាងណាយ៉ាងណាណាទៅទួលបានអីប្រយោជន៍យ៉ាងម៉េចណាយើងយល់ឲ្យច្បាស់ចូលទៅដល់សំណួរថាតើមនុស្សអាចដេកប៉ុន្មានម៉ោងទៅគ្រប់គ្រាន់ក្នុងមួយយប់បាទមួយយប់មួយយប់អាចដេកប៉ុន្មានម៉ោងគ្រប់គ្រាន់ណាដើម្បីគ្រប់គ្រាន់នឹងតើដេកប៉ុន្មានម៉ោងជាទូទៅមនុស្សពេញវ័យត្រូវការដេក7ទៅ9ម៉ោងណាជាទូទៅ7ទៅ9ម៉ោងដល់មនុស្សពេញវ័យបាទទៅរកកូនក្មេង ណែត្រូវការមនុស្សជំទង់ត្រូវការច្រើនចំណឹងវាអាចទៅ9ទៅ10អីចឹងទៅក្មេងណាបាទច្រើនជាងមនុស្សពេញវ័យបាទព្រោះនៅក្នុងវ័យក្មេងៗហ្នឹងត្រូវការដេកច្រើនគ្រប់បាទដេកតិចអត់បានទេ nghe ne បាទមនុស្សជំវ័យវ័យវ័យចាស់ចាប់ពីអាយុ65ឆ្នាំឡើងត្រូវការពី7ទៅ8ម៉ោងយ៉ាងតិចក៏7ឬក៏6ដែរណានឹងអាចចាត់ទុកថាលមមណាមនុស្សមនុស្សមនុស្សវ័យជំទង់ ហើយมันដូចជាក្មេងនេះក្មេងគេត្រូវការច្រើនពី9ទៅ10អីយ៉ាងណាក្មេងបាទមនុស្សពេញវ័យពី7ទៅ8ណាបាទ7ទៅ8ទៅ9អីហ្នឹងណាមនុស្សចាស់ត្រូវការតិចជាងគេណាមានន័យថាគាត់ត្រឹម7ទៅ9អីគ្រប់ណា7ទៅ8អីគ្រប់ណាហ្នឹងគេហៅថាចាត់ទុកគ្រប់ក្រុមហើយបើនៅគាត់ថាការដេកហ្នឹងវាមិនមិនមិនដូចគ្នាទេណាគ្រប់ក្រុមក្រហ្នឹងយើងនិយាយជាមធ្យមជាទូទៅសម្រាប់មនុស្សគ្រប់ អឺគ្រប់គ្នាចំណែកឯមានករណីពិសេសដូចខ្ញុំនិយាយខាងដើមមិញបទធានប័តខាងដើមហ្នឹងខ្លះដេកបានតិចប៉ុន្តែគ្រប់ណែវាតើយ៉ាងចេះបទធានគាត់មានកម្លាំងអាហ្នឹងអាស្រ័យទៅលើរឿងដែលខ្ញុំបានលើកឡើងបាញ់មិញណែដេកឆ្អែតមេដេកឆ្អែតណែអាស្រ័យលើរឿងហ្នឹងជួនកាលអ្នកខ្លះដេកច្រើនម៉ោងមែនប៉ុន្តែអត់មានបានកាយណែអាហ្នឹងមកពីអីមកពីគាត់សរុបយកអាធម្មពលហ្នឹងវាបានតិចបាទសរុបយកធម្មពលបានតិច តាមពលខូស្មីកហ្នឹងគាត់ស្រုပ်អត់បានច្បាស់ហ្នឹងណាបាទអញ្ចឹងមនុស្សដេក7ទៅ9ណាមនុស្សជទូទៅដេក7ទៅ9ម៉ោងណាដេកស្កប់បាទមនុស្សពេញវ័យហ្នឹង7ទៅ9ក្មេងជំទង់8ទៅ10តិរក់9ទៅ10ចាស់នឹង7ទៅ8ណាអឺនឹងតាមវ័យអញ្ចឹងទៅមនុស្សយើងជទូទៅអញ្ចឹងបាទឥឡូវចូលទៅដល់ចំណុចសំខាន់ជំងឺដេកមនុស្សណាអញ្ចឹងយើងនិយាយមិញហ្នឹងនិយាយចំនួនដេក អ្នកគ្រប់គ្រាន់នឹងយ៉ាងណាយ៉ាងណាចេះទៅតាមដល់ទៅបណ្ដលឥឡូវយើងចូលទៅដល់ប្រធានបတ်សំខាន់ជំងឺដេកមិនលក់បាទជំងឺដេកមិនលក់នេះគឺជាជំងឺដែលបង្ហាញអំពីការមិនអាចដេកលក់ព្រលឹមបាននេះថាអត់លក់ដាក់ទៅអត់លក់ឬក៏ដេកមិនស្កប់ឬយល់សបច្រើនឬដេកមិនគ្រប់ម៉ោងចេះទូទៅបាទ នឹងជាច្រើនមនុស្សជាតិច្រើនច្រើនចឹងណាច្រើនថាដាក់ទៅវាអត់លក់នៅអញ្ចឹងរហូតតែមិនងាយលក់ណាដេកនឹងវាអត់ស្កបណាយកសពច្រើនណាហើយដេកនឹងមិនគ្រប់ម៉ោងអញ្ចឹងទៅឃើញណានឹងមនុស្សត្អូនត្អែអំពីការការដេកដេកមិនលក់នឹងបាទនឹងយើងដឹងហើយណាចាស់ចាស់ភ័យច្រើននឹងគាត់ល្ូគាត់ត្អូនត្អែណាមិនតែចាស់ថាក្មេងគ្រប់គ្នាណាជាពិសេសអ្នកដេកមិនលក់ចាប់ពី វ័យកដាឡើងទៅលើដែលកើតមានជំងឺហ្នឹងណាក្មេងក្មេងកម្រណាស់ណាវ័យ35ឡើងទៅអានឹងចឹងឬក៏មានក្មេងចឹងក៏បានដែរប៉ិនតែគាត់ពិបាកច្រើនចាស់ចាស់នឹងអញ្ចឹងនេះជាជំងឺមួយដែលបង្ហាញអំពីការដេកហ្នឹងមានបញ្ហាណាគាត់អត់ងេយដេកឬក៏ដេកតែមិនងេយលក់លក់ហើយហ្នឹងជាប់ច្រើនណាហើយភ ्ञ ាក់ច្រើនណាដេកមិនគ្រប់អីចឹងទៅអានឹងចូលទៅដល់ជំងឺហើយណាជំងឺដេកមិនលក់ ជំងឺដេកមិនលក់វាបែងចែកទៅជា2ណាមួយគេហៅថាជំងឺដេកមិនលក់រយៈពេលខ្លីដែលយើងហៅថា short term អឺ insomnia ឬក៏ acute insomnia មួយទៀតជំងឺដេកមិនលក់រយៈពេលវែងណាដេកមិនលក់រយៈពេលវែងមានន័យថាម៉េចបាទន័យថាគាត់ដេកអត់លក់ប្រវត្តិគាត់ដេកអត់លក់រហូតណាចូលកាន់ខែអញ្ចឹងទៅណា ណ៎កັນខៃកັນឆ្នាំអីចឹងទៅអាហ្នឹងដេកមិនលក់រយៈពេលវែងអាមួយមិនលក់រយៈពេលខ្លី2 3ថ្ងៃ4 5ថ្ងៃមួយសប្តាហ៍អីចឹងទៅអាហ្នឹងរឿងគេអរយៈពេលខ្លីហ្នឹងអញ្ចឹងវាមាន2ប្រភេទបែកចែកមួយរយៈពេលខ្លីមួយរយៈពេលវែងដេកមិនលក់ហ្នឹងណ៎ long term អក ronic insomnia អញ្ចឹងជំងឺដេកមិនលក់ហ្នឹងវាមានជម្រៅ2ផ្នែកអញ្ចឹងម៉េចបាទយើងមើលមើលតែយើងដេកមិនលក់បើមានជំងឺហ្នឹងយើងដេកមិនលក់ដោយសារនៅក្នុងផ្នែកណា ណែផ្នែករយៈពេលខ្លីឬផ្នែករយៈពេលវែងបាទឥឡូវចូលទៅដល់ជំងឺដេកមិនលក់រយៈពេលខ្លីដែលយើងហៅថា short term insomnia ឬក៏ acute insomnia បាទបញ្ហាដេកមិនលក់រយៈពេលខ្លីអាចមានរយៈពេល2ទៅ3ថ្ងៃរហូតដល់ច្រើនសប្តាហ៍គឺកើតឡើងនៅពេលដែលមនុស្សជួបរឿងណាមួយ stress ដោយជាបញ្ហាកាងារណែមានមនុស្សជ ිත ីស្រឡាញ់ស្លាប់ឬក៏បញ្ហាផ្សេងៗទៀតដេកមិនលក់រយៈពេលខ្លីនេះមនុស្សគ្រប់គ្នាបើនិយាយ ແລະនិយាយដល់ជារួមថាគ្រប់តែគ្នាហ្នឹងដេកតែជួបរឿងហ្នឹងបាទដេកមិនលក់រយៈពេលខ្លីណាអឺជួនកាលពីរបីយប់ដេកអត់លក់បួន5យប់ឬក៏ចូលសប្តាក៏អាចថាបានអាហ្នឹងកែវដេកមិនលក់រយៈពេលខ្លីហើយបាទវាអាចអ៊ីចឹងហើយហើយមូលហេតុអីមូលហេតុដោយសារយើងវាមានអារម្មណ៍យើងនេះវាជួបនឹងរឿងមួយណាដែលរំធត់ណាដូចបញ្ជាក់អញ្ចឹងបញ្ហា stress stress ពីរឿងកាងាណែ stress ពីបញ្ហាផ្សេងផ្សេងទៀតដែលយើងជួបប្រទះអញ្ចឹងគូក្បាលយើងត្រូវរបួសស្នាមរងគ្រោះណែឧទាហរណ៍តាជួនកលគាត់មានសមាជិកនៃក្រមគ្រួសារណែគាត់ស្លាប់ឬក៏ពែពន់ទៅនឹងគេហៅថាការបែកបាក់រវាងគូស្នេហ៍អីចឹងទៅអញ្ចឹងរបួសគូក្បាលហ្នឹងបាទតាមមជ្ឈបាយណាមួយហ្នឹងវាធ្វើឲ្យប៉ះពាល់អញ្ចឹងគូក្បាលយើងចាប់ដើម stay alert ដែរណាចាប់ដើមយើងហៅថាសកម្មសកម្មរហូតទៅពួករបੂឲ្យសកម្មរហូតបាទអញ្ចឹងវាអត់លុះឯគេណាប៉ណ្ណោះវាមានរយៈពេលខ្លីអាហ្នឹងជាជំងឺដេកមិនលក់ដែរប៉ណ្ណោះក្នុងពេលខ្លីខ្លីទេមិនមិនមិនមែនជាជំងឺដេកមិនលក់រ៉ាំរៃទេបាទគេណាអញ្ចឹងអាហ្នឹងជាទូទៅមនុស្សគ្រប់គ្នាត្រូវជួបអាហ្នឹងបាទបន្ទាប់ពីហ្នឹងទៅក៏វាជាឯងវិញទៅណាដេកធម្មតាវិញទៅណាបន្ទាប់ពីវារសារនៅអាភៀត អឺ stress អាភិបតក់ slot អាភិបអឺរនធុតបាក់ទឹកចិត្តអីហ្នឹងទៅក៏វាធម្មតាវិញទៅណាហើយការរស់ عاي ហ្នឹងវាអាស្រ័យទៅលើស្ថានភាពនៃនេះអឺគូក្បាលរបស់មនុស្សម្នាក់ម្នាក់ដែលត្រូវរងគ្រោះដែលទៅប៉ះពាល់ណាពីស្ថានភាពនោះយ៉ាងណាណាមិនដូចគ្នាទេខុសៗគ្នាណា បាទប៉ណ្ណិចង់បញ្ជាក់ជូនថានេះគឺជាការដេកមនុក់រយៈពេលខ្លីណាអញ្ចឹងអឺមូលហេតុហ្នឹងដោយសារកត្តាដេកមនុក់ហ្នឹងដោយសារកត្តាដូចបានលើកឡើងអញ្ចឹងហើយវាមិនមែនជាបញ្ហាអីចោលទេអាហ្នឹងវាជារឿងធម្មតារបស់មនុស្សយើងនោះហ្នឹងណាវាវាមិនជាជាធ្ងន់ធ្ងរទេអាហ្នឹងឯបាយព្យាបាលក៏វាជាទៅវិញដែរអាចជំងឺដេកមនុក់រយៈពេលខ្លីហ្នឹងណាប៉ុន្តែវាមានប្រភេទខុសគ្នារវាងមនុស្សម្នាក់ៗនិងមនុស្សម្នាក់ដែរអត់ដូចគ្នាទេ អ្នកខ្លាកើតពីអាក្លៃនឹងឯងដែលនាំឲ្យទៅអាវែងណែវែងជែឃើញទេគាត់ដេកមិនលក់ដបងតិចតិចទេប៉ុន្តែដោយសារគាត់សន្សំណែដោយសារគាត់សន្សំមានន័យថាគាត់អាចបានអឺយល់អស់ពីចម្រៅឲ្យផលប៉ះពាល់ក្នុងការរំខត់ពិព្រឹត្តកាណាមួយដែលកើតឡើងចំពោះរាងកាយរូបគាត់នឹងគឺថាវាធ្ងន់ រហូតដល់គាត់នឹងអត់អាចរំសាយវាចេញបានអញ្ចឹងគាត់មានជាប់នៅហេតុការរលំធុតហ្នឹងអញ្ចឹងគូក្បាលនឹងចាប់ដើមអលឺតជាប់បាទចាប់ដើមសកម្មជាប់តែមកទាំងយប់ទាំងថ្ងៃហើយដល់ពេលគាត់អឺអត់ដឹងវិធីក្នុងការដោះស្រាយក៏ដូចជាការយល់ដឹងអស់ស៊ីជ្រៅទៅលើបញ្ហាជីវិតហ្នឹងអញ្ចឹងគាត់ចេះតែប្រមូលដាក់ប្រមូលដាក់នៅអាបញ្ហារលំធុតហ្នឹងផ្សំបញ្ហា stress ផ្សំតតតត ណ៎រហូតដល់ក្នុងរយៈពេលក្រោយពី3ថ្ងៃណ៎ច្រើនសប្តាហ៍ហ្នឹងរហូតដល់លើសពីហ្នឹងទៀតណ៎អត់អាចឃ្លៀយចេញបានបើអត់អាចរំសាយចេញបានអញ្ចឹងពេលហ្នឹងវាខ្លាយទៅជា long term insomnia ឬក៏គេហៅថា chronic insomnia ណ៎វាទៅជាជំងឺណ៎ដេកមិនលក់រយៈពេលរ៉ាំរ៉ៃណ៎រយៈពេលយូរឬក៏ជំងឺដេកមិនលក់រយៈពេលរ៉ាំរ៉ៃវិញ គេនេះវាតាំងអញ្ចឹងអារ៉ាមរៃដែរឯងមើលលោករ៉ាមរៃវាមកពីអាឃ្លីហ្នឹងទេវាមកពីអាឃ្លីហ្នឹងទេគេនេះអញ្ចឹងនេះជាចំណុចមួយដែលយើងគួរតែស្វែងយល់ឲ្យស៊ីជ្រៅបើអ្នកខ្លះគាត់អាចនឹងរំសាយបានមើលរឿងប៉ះពាល់ដូចតែគ្នានេះមនុស្សណាក៏ប៉ះពាល់ដែរក្នុងជីវិតរបស់គាត់ហ្នឹងមិនខុសគ្នាទេនៅនៅសភាពការរំខត់ព្រឹត្តិការរំខត់ណានាមួយហ្នឹងគឺថាគេចមិនផុតនោះទេក្នុងជីវិតមេណែណែ ណ <us> ៎ប៉ុន្តែគាត់រំសាយចោលបន្ទាប់ពីនឹងមកគាត់រំសាយទៅណ៎ដល់រំសាយបានគាត់អាចមានកើតនៅអា chronic insomnia នេះជំងឺដេកមិនលក់រ៉ាំរៃនេះអាប្រតិបត្តិដែលកំពុងលើកតកតងទៅនឹងជំងឺដេកមិនលក់រ៉ាំរៃហ្នឹងឯងណ៎បាទអញ្ចឹងជំងឺដេកមិនលក់រ៉ាំរៃដែលយើងហៅថា long term insomnia ឬក៏ chronic insomnia ហ្នឹងបញ្ហាដេកមិនលក់រ៉ាំរៃអាចមានរយៈពេល3យប់ក្នុងមួយអាទិត្យសម្រាប់រយៈពេល3ខែឡើងគេណ៎ បាននេះថាក្នុងមួយសัปดาห์ហ្នឹងជួនក៏ដេកលក់3យប់3 4យប់អីយ៉ាងទៅហើយវាបន្តរហូតដល់ខែអាហ្នឹងចូលហើយចូលហើយដូចខ្ញុំនិយាយកាំងដើមមិនថាមិនអាចមិនអាចកំចាត់បានណាបាទគាត់អាចកំចាត់បានណាអ្នកខ្លះគេភាកភាកច្រើនរៀងកាយរបស់គេគេកំចាត់បានដល់យើងយើងអត់និយាយជាបៀមជាប់នៅអាស្ថានភាពព្រឹត្តិការហ្នឹងរហូតយ៉ាងទៅណាចិត្តាចេះតាមិនអាចរំសាយកើតទេណា បាទចេះតែគោមានចាប់បញ្ជូលណាមានន័យថារឿង stress ទី1ចាប់បញ្ជូលរឿង stress ទី2ចាប់បញ្ជូលរឿង stress ទី3ចាប់បញ្ជូលអញ្ចឹងបញ្ជូលកណ្ដកគោគោទៅអារម្មណ៍ស្អីអត់បានណែនប៉េះទៅដោយពពុះព្រឹត្តិការមិនល្អបញ្ហាមិនល្អធ្វើឲ្យខួរក្បាលនឹង active រហូតណាសកម្មរហូតបានន័យថាខួរក្បាលនឹងគិតពីនេះបន្តិចគិតពីនោះបន្តិចគិតពីនេះបន្តិចអញ្ចឹងខួរក្បាលនឹងបៃចង់100ចម្ពុះ ណ៎កើតទៅលើអាបញ្ហាដល់អញ្ចឹងវាធ្វើឲ្យមនុស្សហ្នឹងมันអាចដេកបានទេណ៎ទៅជាជំងឺរំរាយអាបាទទៅជាជំងឺដេកមិនលក់រំរាយអាហ្នឹងហៅគេហៅ chronic insomnia ណាអញ្ចឹងអានេះគួរគួរយល់ណាគួរឲ្យយល់តកតងបញ្ហាហ្នឹងសម្រាប់អ្នកដែលដេកមិនលក់មានជំងឺរំរាយដេកមិនលក់ហ្នឹងឬក៏มันទាន់មានក៏ដោយគួរតែស្វែងយល់ឲ្យបានស៊ីជម្រៅយីទេ បាទអញ្ចឹងសួរថាមូលហេតុអីបានបានកើតអញ្ចឹងមូលហេតុដូចតែគ្នានឹងវាមកខុសគ្នាប្រមាណនេះណាមូលហេតុដូចតែដេកមិនលក់រយៈពេលខ្លីអញ្ចឹងប៉ណ្ណិគាត់ថាមួយគេរមសាយចេញមួយបៀមបញ្ចូលមួយមួយសន្សំណាសន្សំបញ្ចូលបាទបញ្ហាដេកមិនលក់រ៉ាំរៃអាចមានរយៈពេល3យប់ក្នុងមួយអាទិត្យសម្រាប់រយៈពេល3ខែឡើងបង្កឡើងដោយកតាជាច្រើនណាដូចជា stress stress នេះណាក៏មានដែរថ្ងៃនេះអរំពីការងារ អឺដូចគ្នាអ្នកខ្លះគាត់មានបញ្ហាផ្នែកខាងការងារគាត់ stress ពីការងាររបស់គាត់ចឹងទៅវាមានការបច្ចែងគ្នាឬក៏សមត្ថភាពនឹងมันអាចដល់ការងារនឹងឬក៏ភ័យច្រើននឹងគឺថាដណ្ដើមកលែងគ្នាអីចឹងទៅណាហ្នឹងវា stress ហ่ะព្យាយាមយ៉ាងណាយ៉ាងណានឹងរឿងច្រើនតទៀតណាជារឿងផ្ដល់ខ្លួនរបស់មនុស្សម្នាក់ម្នាក់ stress ពីសាលាគេណា សាឡានឹងដាក់ការងារឲ្យច្រើនពេករវល់តែរឿងនេះហောင်းនោះហောင်းអីចឹងទៅគេណា stress ពីសុខភាពជំងឺកាល់ជំងឺក្នុងខ្លួននឹងណាអស់ពីមួយទៅមួយអស់ពីមួយទៅមួយបន្តិចផ្ដាស់ ्सा យអស់ពីផ្ដាស់ ्सा យណាចាប់ដើមក្រុនអស់ពីក្រុនចាប់ដើមនោមញឹកណាអស់ពីនោមញឹកចាប់ដើមផ្សេងផ្សេងទៀតចឹងទៅណាអាហ្នឹងវាទៅជា stress ដែរ stress ពីជំងឺណា អោストレスពីហេរ៉ាញ់វត្ថុគេណាវាត្រូវការលុយធ្វើនេះហើយបន្ទាប់មកធ្វើនោះគេណាអោបៃចែកទៅឯចេះទៅឯចោះអូសពបែបយ៉ាងបាទストレスពីហេរ៉ាញ់វត្ថុストレスពីគ្រួសារកូនវាមិនប្រកបនិយាយស្ដាប់គេណាឧទាហរណ៍យ៉ាងណាអានឹងសោតតាតាតាបញ្ហាដែលតូនសមមិនដាក់ខ្លួនហើយអោストレスពីស្នេហាណាតំបងគេថាប៉ៃតៃក្រោយគេថាអត់ អឺអស្ចាប្រកបមានថ្មីណែឧទាហរណ៍យ៉ាងចឹងណាគេណែ stress ច្រើនដល់ stress ពីបញ្ហាផ្សេងផ្សេងទៀតដូចជាមានសមាជិកនៃក្រុមគ្រួសារជាទីឆ្លាញ់បាត់បង់ជីវិតអីយ៉ាងណាចឹងទៅឡាបើមានច្រើនរឿងណាស់ណាមានច្រើនរឿងណាស់ណាគ្រប់តែគ្នាមានបញ្ហាហ្នឹងគឺគ្មានខុសខុសគ្នាប្រហែលទេណាហើយដល់ទៅពេលដូចខ្ញុំពន្យល់ខាងដើមចឹងដល់ពេលយើងសំអាងបញ្ហាទី1ទី2ទី3 10 20 30 អឺストレមោវាកើតរឿងចាប់ដើមដេកលេងលក់ព្រោះមនុស្សយើងអឺដូចខ្ញុំនិយាយថាហេតុអីបើមនុស្សត្រូវការដេកពីដើមទីមែនមនុស្សត្រូវការដេកដើម្បីសម្រាទាំងផ្លូវចិត្តទាំងផ្លូវកាយគូក្បាលនឹងក៏ត្រូវការសម្រាដែរគេនេះគូក្បាលក៏ត្រូវការសម្រាបើអត់សម្រាអត់បានទេហើយដល់ទៅពេលដេកមនុស្សគូក្បាលមានសម្រាអីវាសម្រាតែកាយប៉ុន្តែគូក្បាលសម្រាតែខ្លួនណែហើយដល់គូក្បាលវាអត់សម្រាផងហ្នឹងវានៅសកម្មរហូត ណែនៅសកម្មរហូតណែហើយដល់អ្នកដេកលក់គ្រួក្បាលគេគេមានគេមានសកម្មឯណាគេសម្រាកយ៉ាងនេះហើយដល់គូក្បាលយើងហိုင်းលវៀមណែដេកឯដេកនៅតែក្រែនៅក្នុងផ្ទះហ្នឹងប៉ុណ្ណោះណែគ្រួក្បាលនឹងដើរដល់ណាទេមុខវាំងឯណាមិនដឹងតើមើលណែបាទអញ្ចឹងអានឹងគឺគេហៅថាជំងឺដេកមនុស្សរ៉ាំរ៉ៃហើយរយៈពេលចេះទៅអូប្លាយទៅអូប្លាយទៅណែដំបូងរយៈពេល2 3ថ្ងៃទេ បន្តមកចាប់ដើម4 5ថ្ងៃបន្តមកចាប់ដើមកັນសប្តាហ៍រហូតទៅដល់អាទិត្យរហូតទៅដល់ខែដល់ឆ្នាំបាទនេះនេះអញ្ចឹងគេនេះអញ្ចឹងបានថានេះគឺជារឿងរាវនៃជំងឺដេកមនុស្សណាដោយមូលហេតុជាច្រើនដែលមនុស្សយើងចេះតែទ្រាំបៀមទុកអញ្ចឹងណាដូចក្នុងរូបភាពនេះខ្លាដេកមនុស្សប្រឆោភ្នែកឲ្យភ្លឹងបាទមកយប់មកយប់ទល់ភ្លឺអញ្ចឹងទៅណាវាអញ្ចឹងឯងណាបាទហ្នឹងអញ្ចឹង បើមានផលប៉ះពាល់អ្វីខ្លះនៅពេលដែលមនុស្សដេកមិនលក់រយៈពេលយូរហ៎គេដែរពេលឥឡូវឥឡូវប៉ះពាល់អីខ្លះនៅពេលដែលមនុស្សដេកមិនលក់រយៈពេលយូរទៅជារំរៃនេះអឺតាមពិតចម្លើយនេះគឺថាងាយស្រួលព្រោះបងបងបងធ្លាប់ដឹងហើយធ្លាប់កើតខ្លួនអឯងក៏អាចថាបានអញ្ចឹងផលប៉ះពាល់របៀបម៉េចដែលដេកមិនលក់រយៈពេលយូរនេះ តើមានផលប៉ះពាល់អ្វីខ្លះនៅពេលដែលមនុស្សដេកមិនលក់រយៈពេលយូរដេកមិនលក់រយៈពេលយូរមានផលប៉ះពាល់យ៉ាងខ្លាំងដល់ខួរក្បាលណែផលប៉ះពាល់ខ្លាំងណាមិនមិនមិនមែនប៉ះពាល់ធម្មតាទេទី1កាលណាដេកមិនលក់រយៈពេលយូរគឺអសមត្ថភាពនៅក្នុងការផ្ចង់អារម្មណ៍ឃើញទេខួរក្បាលផ្ចង់លែងបានហើយធម្មតាខួរក្បាលត្រូវការធម្មពលក្នុងការផ្ចង់ ឃើញដល់ពេលដេកមានលួងខួរក្បាលផ្ចាំងលែងបើនិយាយសិស្សរៀនលេងចូលណាផ្ចាំងលែងបានឧបមាថាឥឡូវចង់ស្ដាប់ចង់យល់ពីគ្រូតើខួរក្បាលនឹងវាមានសមត្ថភាពក្នុងការផ្ចាំងផ្ចាំងថាតើអត្តន័យរបស់គ្រូនិយាយនឹងវាយ៉ាងម៉េចហើយដល់ពេលដេកមានលួហើយវាទៅខួរក្បាលនឹងខោយវាទៅផ្ចាំងអត់បានទេវាទៅជិះនិយាយយ៉ាងម៉េចនិយាយគ្រូក្បាលដូចវាគ្រូក្បាលគេគេផ្ចាំងនឹងចេះស្ដាប់ ដោយយើងនៅនៅយ៉ាងហ្នឹងនៅឧបមាគេផ្ចង់ទៅវិញឹងយ៉ាងដោយយើងនៅរលោកយ៉ាងហ្នឹងបាទហើយបាញ់มันទៅដល់សម្ដីទៅដល់អត្តន័យដែលគ្រូនិយាយហ្នឹងទេគេណាឧបមាថាគ្រូនិយាយចម្ងាយពីយើងប្រមាណចម្ងាយពីយើង5ម៉ែត្រនៅទីហ្នឹងទីហ្នឹងយល់ហ្នឹងបាទដល់គូក្បាលគេដែលដែលល្អដែលគេដេកលក់ហ្នឹងគេគេផ្ចង់ត្រង់ផ្លឹងសម្ដៅទៅសម្ដីដែលគ្រូនិយាយ អីដល់យើងផ្ចង់អត់បានហ្នឹងនៅរលកតាមផ្លូវហ្នឹងណាបានតែ1ម៉ែត្រ2ម៉ែត្រចេញពីខ្លួនណាការផ្ចង់ហ្នឹងណាអញ្ចឹងអត់បានស្ដាប់អត់បានហ្នឹងមិនដឹងនិយាយពីអីផងហ្នឹងណាអាហ្នឹងអាហ្នឹងគេហៅថាអសមត្ថភាពក្នុងការនៅក្នុងការផ្ចង់គេហៅថា inability to concentrate ណាអត់អត់អាច concentrate បានទេណាហ្នឹងអញ្ចឹងដេកមិនលក់នេះផលប៉ះបល់ខ្លាំងណាទី2សកម្មភាពយឺតយាវណានៅពេលដែលយើងដេកមិនលក់យូរទៅគឺសកម្មភាពយើងអត់លះណា អត់អត់សកម្មអត់អត់អត់លឿនទេណាណាសើកមើកសើកមើកអានឹងទៅទៅជាបាទលែងដូចខ្ជិលដូចលវើយដូចអានឹងចង់តែអង្គុយសម្កុកអានឹងធ្ងន់ណាធ្ងន់ណាណាអត់អាចនេះបាទនេះដេកមិនលក់រយៈពេលយូរដល់អញ្ចឹងណាខោយកាចងចាំណែឃើញណាខោយកាចងចាំភ្លិចភ្លិចភ្លាំងដល់តែដេកមិនលក់យូរយូរទៅគឺភ្លិចអ បាទព្រោះព្រោះអាអាសមត្ថភាពរបស់គូក្បាលវាអត់អាចគេណាអញ្ចឹងភ្លេចភ្លាំងនឹងងွေនឹងគេណាມັນដឹងតែដាក់ឯណាដាក់ឯណីនៅពីម្សិលមិញណានិយាយជាមួយពីម្សិលមិញណាគេធ្វើអីធ្វើអីអត់អត់អាចចាំបានទេអានឹងកណ្ដធ្ងន់ទៅធ្ងន់ទៅគ្រោះធនៈកណ្ដខ្លាំងនៅគ្រោះធនៈកណ្ដខ្លាំងនៅពេលដែលយើងដេកមើលលក់ហ្នឹងណាអត់បានទេចង់អត់បានភ្លេចភ្លាំងនៅសកាមភិបនឹងក៏យឺតយ៉ាវគេណា គេនិយាយចាប់មិនបានអារម្មណ៍អត់លះណាអានឹងគឺតកតងទៅនឹងការដេកមិនលក់រយៈពេលយូរហ្នឹងប៉ះពាល់គួរក្បាលឡើងខ្លាំងគេទេបាទអានឹងនឹងយ៉ាងហ្នឹងបងបងប្អូនគួរតែមានការយល់អំពីផលប៉ះពាល់នៃការដេកមិនលក់រយៈពេលយូរណាដែលយើងហៅថា chronic insomnia ហ្នឹងឯងណាបាទយ៉ាងហ្នឹងគេណាផ្លេចផ្លៀងអារម្មណ៍ផ្ចង់មិនបានណាបាទមួយទៀតគឺអារម្មណ៍មើលឃើញផ្សេងផ្សេងណាកាលណាវាធ្ងន់ទៅធ្ងន់ទៅ មនុស្សដៃមានលោករយៈពេលយូរនេះគឺថាអឺវាទៅជាលក្ខណៈមួយគឺគឺទស្ស័យប្រសាទអានឹងយូរទៅធ្ងន់ទៅធ្ងន់ទៅគឺស័យប្រសាទអាអារម្មណ៍ហ្នឹងមើលឃើញរបស់ផ្សេងផ្សេងដែលភាសាអង់គ្លេសហៅថា hallucination អឺ hallucination ណាមានន័យថាអញ្ចេះអឺអារម្មណ៍ហ្នឹងគឺគឺរវើរវាយ ណ <Nhè>, uh, khơi... <laughs> ែដល់ដំណ្នាក់ក াল ដេកមិនលក់យោតែមែនតេខ្លាំងយោមែនតេអារម្មណ៍រវើរវាយហើយរវើរវាយយ៉ាងម៉េចដូចជាមានឃើញរបស់នេះអីចេះរបស់នោះទៅអីចុះណែមានឃើញគេមកហៅមានឃើញគេមកសំឡត់ណែឯងតាមពិតអត់មានទេអត់មានទេណែអានេះហៅ hallucination បាទ hallucination ណែបានន័យថាចេះតើមកឃើញណា បាទអាហ្នឹងអាហ្នឹងដល់ដំណាក់កាលមួយណាមួយនោះគឺអាចទៅអញ្ចឹងហើយដូចម្លក់រយៈពេលយូរហ្នឹងគឺចូលអារម្មណ៍ហ្នឹងអារម្មណ៍ hallucination ហ្នឹងណាអារម្មណ៍រវើរវាយមើលឃើញនេះមើលឃើញនោះជុងកាលមើលឃើញខ្មោចជុងកាលមើលឃើញស្អីស្អីណាអញ្ចឹងទៅតាមពិតគ្នានេះបាទអារម្មណ៍ខ្លួនឯងហ្នឹងអាហ្នឹងដោយសារកតាអញ្ចឹងនៅពេលដែលយើងនៅទុកយូរឬក៏ព្យាបាលអត់ត្រូវណាដល់ដំណាក់កាលមួយទៀតគឺមានជំងឺដសាយប្រសាទ ទៅใสប្រសាទបដើបដើអាហ្នឹងរោឈួតណាអាហ្នឹងបើនិយាយចំទៅចង់ឈួតណាអាហ្នឹងបដោយឲ្យដេកម ਿਲ ុយយុយឈួតបដោយណាមានសកម្មភាពជំរុញពីខាងក្នុងខុសប្រកបដៃបាទនេះសកម្មភាពជំរុញពីខាងក្នុងខុសប្រកបដៃហ្នឹងយ៉ាងម៉េចអឺអាហ្នឹងគេហៅថា impulsive behavior ណាមានន័យថាអត់ចង់ធ្វើមនុស្សហ្នឹងមិនឯងចង់ធ្វើបើរុញមកដល់បងជួនកលទៅជាស្រែកជួនកលទៅជាជេរណាជួនកលទៅជាខ្លាចចឹងមិនណា ណ៎អានឹងដល់ដំណាក់កាល1 U ទៅវាទៅបែបហ្នឹងហើយអាដេកម ਿਲ លក់រយៈពេល U ទៅអ៊ីចឹងគ្រូនិកអ៊ីនសោមនីហ្នឹងទីបំផុតវាទៅបែបហ្នឹងគេណែជួងកាល់มันមានអីសំហេតុសំផលដែលត្រូវស្រែកត្រូវយំអីផងជួងកាល់ទៅជាយំទៅជាស្រែកអាហ្នឹងទៅជាលវើលវាយណាអាហ្នឹងចូលដល់ដំណាក់កាលចំណុចដែល U ហ្នឹងបាទហ្នឹងមានការបាក់ទឹកចិត្តអារម្មណ៍ខ្លាច បាទការបាក់ទឹកចិត្តអារម្មណ៍ខ្លាចណាអានឹងលទ្ធផលដែលត្រូវទទួលបានពីការដេកមិនលក់រយៈពេលយូរណាជួនកាលអង្គុយៗខ្លាចតឯងចឹងទៅបាទមើលឃើញស្អីមកខ្លាចចឹងទៅអានឹងហ្នឹងហ යි លទ្ធផលដែលចេញមកបាទហើយចំបញ្ចប់នោះគឺថាពួកភាកច្រើននៃមនុស្សដែលយើងសង្កេតឃើញហ្នឹងគឺច្រើនតែមានកម្រិតមួយទៀតគឺប្រហែលកម្រិតធ្វើអតិធិជាតិបាទកម្រិតធ្វើអតិធិជាតិណាដល់ពេលដេកមិនលក់យូរៗទៅវាទៅជា អ <es> ឺអានឹងវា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 ធ្ងន់បន្តគ្នាអញ្ចឹងបាទតសៃប្រសាទអារម្មណ៍ខ្លាចដល់ទីបផុតកើតមានអាកំណត់ធ្វើអត្តឃាតណែចង់សម្លាប់ខ្លួនអីចឹងទៅឃើញនេះគេជាផលណាជាផលអំពីកាដែលដែកមនុក់រយៈពេលយូរណែអញ្ចឹងបងបងប្អូនគួរតែយល់ពីរឿងរ៉ាវអស់ហ្នឹងបាទតកតងនឹងអឺដែកមនុក់រាំរៃហ្នឹងអញ្ចឹងឯងណែផលប៉ះពាល់ដល់តៃទួតទៀតមានរួមមាន ណ <Syria> ាស់មានប <can you read entirely> ះពាល네់តាគូក្បាលឯណាបះពាល់ផ្សេងប្រភេទប៉ុន្តែយើងចង់និយាយថាបើវាបះពាល់គូក្បាលឯស្អីក៏វាទៅដែរតែសារីរៀងទាំងអស់ហ្នឹងឯងណាមនុស្សហ្នឹងមានជំងឺរាំរៃហ្នឹងគ្រប់តផ្នែកហ្នឹងឯងគ្រាន់តែថាផ្នែកអាអាគូក្បាលហ្នឹងវាខ្លាំងជាងគេផ្នែកអារម្មណ៍ហ្នឹងវាខ្លាំងជាងគេណាប៉ុន្តែផលតន្ត្រីទៀតដែលធ្ងន់ធ្ងន់នោះជំរុញឲ្យមានជំងឺក្នុងខ្លួនដែលមានស្រាប់ហ្នឹងកាន់តែធ្ងន់ដូចជាមានជំងឺលឺឈាមអីកាណាដេកកាន់មិនលក់កាន់តែមិនលក់ អនុរុញសម្ពាធឈាមនឹងកាន់តែឡើងហើយចឹងកាលណាសម្ពាធឈាមកាន់តែឡើងអាចស្ទះអាចបាច់ទៅខ្សែឈាមគូក្បាលនេះទេហោះបើមានជំងឺបេះដូងនឹងរុញជំងឺបេះដូងនឹងកាន់តែខ្លាំងអាចកាំងបេះដូងហើយបើមានជំងឺទឹកដុំផ្អែមរុញជំងឺទឹកដុំផ្អែមកាន់តែខ្លាំងឬក៏ជំងឺដបទីដីដីទៀតឃើញអញ្ចឹងផលប៉ះពាល់ដែលត្រូវទទួលរងនឹងគឺថានិយាយដោយខ្លីថាទទួលពីការដេកមិនលក់រយៈពេលរាំរៃយូរវែងនេះគឺថាទាំងអស់ហ្មងមកទួលសរីរាងកាយយើងអញ្ចឹងហើយបាន យើងឃើញញាក់ជំងឺដែលគាត់ដេកមិនលក់នឹងឈ្មោះរ៉ាំរៃហើយដោះស្រាយអត់ចេញទេបាទបើមិនដឹងពីវិធីនៅក្នុងការដោះស្រាយដោះស្រាយអត់ចេញទេបាទហើយអាជំងឺដេកមិនលក់នេះណាមិនមែនជាជំងឺស្រួលក្នុងការព្យាបាលទេតិចច្រឡំបើជំងឺទឹកនោមផ្អែមជំងឺកពះពោះវិញជំងឺលើសឈាមជំងឺស្អីស្អីអស់ហ្នឹងអាហ្នឹងវាមានអីទៅប្រប៉ះក្នុងការដោះស្រាយណែប៉ុន្តែជំងឺដេកមិនលក់នេះគឺពិបាកណាស់ជាពិសេសណែតកតងទៅនឹងអាជំងឺ តែធម្មតាដេកមិនលក់វាមកពីអីណែដូចដូចខ្ញុំបានលើកឡើងនៅក្នុងចំណុចប៉ុណ្ណេះណែវាតេកតងទៅនឹងសរសៃបរសាទវាតេកតងទៅនឹងលូវើលវីឃើញទេការណែដេកមិនលក់យូរយូរទៅណាវាទៅអញ្ចឹងហ៎ឃើញទេឃើញណាហើយអានឹងវាមកពីអីមកពីដេកមិនលក់ហើយដេកវាលក់មកពីអីមកពីរឿង stress ដែលយើងកកទុកប្រុសមនុស្សម្នាក់ម្នាក់នឹងកកទុកកកកនូវបញ្ហានឹងអ្នកដេកមិនលក់នឹងក៏មកពីគាត់កកទុកអានឹងពេកគាត់ចាប់បញ្ចូលក្នុងគូក្បាលគាត់ មនុស្សអត់ដូចគ្នាទេខុសគ្នាអ្នកខ្លះគេមាន stress គេមានបញ្ហាច្រើនប៉ណ្ណោះគេចេះឃ្លៀចោលគេសំអាតចោលបើមនុស្សខ្លះទៀតអត់ទេគាត់យកអាហ្នឹងមកកោកោកោណាអាហ្នឹងចឹងបានថារឿងនេះហេតុអីបានថាខុសគ្នាអញ្ចឹងការខុសគ្នានេះគឺវាតេតតងទៅនឹងការយល់ដឹងតេតតងទៅនឹងការយល់ដឹងបាទផ្នែកសមារដីផ្នែកអារម្មណ៍ផ្នែកផ្លូវចិត្តបាទ និយាយដល់គ្នាថានឹងប្របាកព្យាបាលມັນស្រួលទេអញ្ចឹងបានថាផ្នែកខាងវិទ្យាសាស្ត្រពេទ្យសួរថាតើត្រូវព្យាបាលរបៀបម៉េចឥឡូវចូលដល់ហើយខាងពេទ្យគេត្រូវធ្វើម៉េចនៅពេលដែលមនុស្សដេកមិនលក់តើធ្វើម៉េចអូនិយាយពីគូក្បាលរបស់មនុស្សវិញនៅពេលដែលមនុស្សហ្នឹងដេកមិនលក់តើគូក្បាលរបស់គាត់របៀបម៉េចដូចខ្ញុំបញ្យល់ខាងដើមអញ្ចឹងគូក្បាលគាត់របស់គាត់លវាមបាទគាត់គិតពីនេះគិតពីនោះគិតពីនេះគិតពីនោះគិតដៃសពបែបយ៉ាងគិត មហាសែនគិតបាទគេគិត1គីឡូដីឯងគិតដល់1000គីឡូដីអីនោះនេះវាទៅអញ្ចឹងហ่ะអញ្ចឹងគូក្បាលហ្នឹងគឺសកម្មរហូតណាទូបីរាងកាយហ្នឹងដេកហើយក៏គូក្បាលនៅតែដើរដែរឃើញទេអានឹងអ្នកដេកមនុស្សគឺអញ្ចឹងវាខុសពីគេអ្នកដេកលក់ដេកលក់មានតែគូក្បាលរាងកាយក៏ដេកគូក្បាលក៏ដេកហើយបើអ្នកដេកមនុស្សគូក្បាលអត់ដេកទេទូបីរាងកាយដេកក៏ដែរឃើញនេះវាខុសគ្នាអញ្ចឹងហ่ะអញ្ចឹងហើយវាទៅជាជំងឺដេកមនុស្សរំរាយហ្នឹង អញ្ចឹងដើម្បីសង្គ្រោះដើម្បីជួយអ្នកជំងឺបន្ទាន់វិទ្យាសាស្ត្រពេទ្យមានតែវិធីមួយគត់គឺប្រើថ្នាំប្រើថ្នាំថ្នាំថ្នាំអីថ្នាំងុយដេកថ្នាំងុយដេកឃើញទេអាថ្នាំងុយដេកហ្នឹងគឺថ្នាំរងាប់អារម្មណ៍ហ្នឹងឯងណាអាថ្នាំរងាប់អារម្មណ៍ហ្នឹងគឺថ្នាំងុយដេកហ្នឹងឯងឃើញទេហើយថ្នាំហ្នឹងវាធ្វើការយ៉ាងម៉េចកាលណាយើងផឹកចូលទៅ ណ៎ឆ្នាំនឹងវាទៅជាបងក្រាបប្រព័ន្ធប្រសាទរបស់រៀងរបស់គូក្បាលនឹងឲ្យក្រាបទាំងអស់ឲ្យដូចនឹងមនុស្សដែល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 គេហៅថាមិនមានជំងឺនេះណ៎ធម្មតាដូចខ្ញុំនិយាយអញ្ចឹងថានៅពេលដែលមនុស្សដេកប្រព័ន្ធគូក្បាលវាសម្រាក់ណ៎សម្រាក់វាអត់សកម្មហើយដល់ពេលមនុស្សដែលដេកមិនលក់ដេកតខ្លួនប៉ាន់គូក្បាលវានៅដាល់ឃើញទេដល់អញ្ចឹងដើម្បីសង្គ្រោះមនុស្សនឹង គឺមានតែប្រើប្រាស់អសត់ដើម្បីបង្ក្រាបតួនពេលវេលាអញ្ចឹងប្រើថ្នាំទៅគឺថ្នាំនឹងឯងជួយនៅក្នុងការធ្វើឲ្យប្រព័ន្ធប្រសាទនឹង inactive ណាមានន័យថាធ្វើឲ្យប្រព័ន្ធប្រសាទនឹងអសកម្មណាអសកម្មណាដល់អសកម្មទៅលែងដើរមនុស្សវាចាប់ដើមដេកលក់ហ៎ឃើញទេអានេះគឺជាវិទ្យាសាស្ត្ររបស់ពេទ្យគេត្រូវតែធ្វើអញ្ចឹងបើមិនធ្វើអញ្ចឹងគឺអត់បានទេពីព្រោះមនុស្សហ្នឹងណាគាត់អត់អាចបង្ក្រាបខួរក្បាលគាត់បាន កដែរអត់អាចបង្រក្រាបគ្រូក្បាលគាត់បានឃើញនេះដូចនេះមានតែប្រើថ្នាំបង្រក្រាបអាហ្នឹងអញ្ចឹងណាអាហ្នឹងគឺមួយយ៉ាងដើម្បីជួយសង្គ្រោះមិនតាន់ផងបាទពីព្រោះនៅពេលដែលយើងដឹងហើយកាលណាដេកមនុស្សលក់យូរយូរវាទៅជាបញ្ហាដោយបានលើកឡើងមិញអញ្ចឹងអញ្ចឹងដើម្បីឲ្យដេកលក់ណាឲ្យមានកម្លាំងមានកំហែងដេកលក់ផងអាហ្នឹងត្រូវតែប្រើថ្នាំណាប៉ុន្តែសួរសំណួរថាតើការប្រើថ្នាំ គ្រប់គ្រាន់ដែរទេក្នុងការជួយសង្គ្រោះទៅដល់បញ្ហាដែកមិនលក់ការប្រើធ្នាំជារឿងត្រឹមត្រូវប៉ុន្តែអត់អត់គ្រប់គ្រាន់ទេណាអត់គ្រប់គ្រាន់ពីព្រោះប្រើពេលណាខួរក្បាលអសកម្មពេលនោះដល់ឡពេលអត់ប្រើខួរក្បាលសកម្មជ្រុលទៅដែលគេនេះបាទហ្នឹងដោយដូចប្រើប្រើទៅវាក្រាបដល់អត់ប្រើវាឡើងវិញប្រើវាក្រាបអត់ប្រើឡើងវិញគេនេះបាទអញ្ចឹងត្រូវប្រើលហូត តាមប្រោឡូតហើយដល់ប្រើរហូតធ្វើឲ្យខួរក្បាលហ្នឹងកាន់តែស្ពឹកទៅស្ពឹកទៅហើយណាព្រោះវាមិនមែនធម្មជាតិទេណាអត់ផងប៉និតតែខាត់ត្រូវប្រើណាណាបន្តែបើសិនតែយើងសួរថាចុះប៉ះពណ៌ទេណារឿងអីដែលមិនប៉ះវាត្រូវតែប៉ះនឹងឯងណាគង់តែថាតិចច្រើនប៉ន្តែបើមិនប្រើធ្វើម៉េចបើមនុស្សហ្នឹងវាដល់កម្រិតមួយដែលត្រូវប្រើហើយណាហ្នឹងប្រើណាបន្តែបើសិនយើងយល់ដឹងបើសិនយើងដឹង យើងអាចមានវិធីសាស្ត្រនៅក្នុងការជួយខ្លះហើយអាចត្រឡប់ពីការដេកមនុស្សមកដេកលក់ធម្មតាវិញអាហ្នឹងប្រសិនយើងដឹងប៉ុន្តែអ្នកណាដឹងអ្នកណាដឹងអ្នកដែលត្រូវដឹងគឺអ្នកឈឺនឹងឯងណាអ្នកឈឺនឹងឯងណាគ្មានអីក្រៅពីអ្នកឈឺជំងឺនេះមិនមែនជារឿងស្រួលក្នុងការព្យាបាលទេអញ្ចឹងបានពេទ្យគេពិបាកណាស់ណែអញ្ចឹងវិធីដែលងាយស្រួលសម្រាប់ពេទ្យកុំអោយ យើងពិបាកផងដាក់ថ្នាំឲ្យដេកលក់បរោយទៅបើមិនដេកអញ្ចឹងទេបើមិនធ្វើអញ្ចឹងទេមនុស្សហ្នឹងមិនអត់ដេកអញ្ចឹងដាក់ថ្នាំឲ្យដេកឯងច្រើនហ្នឹងហើយកាលណាដេកទៅប្រព័ន្ធរាងកាយនិងវាសម្រាក់ទៅវាមិនសូវសកម្មអញ្ចឹងមនុស្សហ្នឹងក៏វាធូថយភ្នាក់ឡើងក៏វាឆ្លាស់ធូថយហ្នឹងវាមិនសូវជាមានជំងឺអីផងហើយបើសិនណាថាវាអត់ប្រើទេអារាងកាយវានៅដេកអាគូក្បាលនៅដើរភ្នាក់ឡើងមកវិញគឺចប់ ទឹកញោមនិយាយហ្នឹងដល់ទីបំផុតเนาะវាទៅជាមើលឃើញនេះមើលឃើញនោះវាទៅជាខ្លាចវាទៅជាអារម្មណ៍ភិតភ័យវាទៅជាមានគេមកសម្ lots មានគេមកស្រែកហើយវាទៅជា impulsive behavior ហើយនិយាយចំទៅគឺទៅឈួតទៅខ្សែប្រសាទហ្នឹងដើដៅស្រែកដើដៅយំអីចឹងទៅអង្គុយអង្គុយទៅថ្មឹងហ្នឹងទៅអារម្មណ៍ចង់អត់បានណាហើយលោកញោមបានជួបច្រើនណា បានជួបច្រើនមានភ ්‍ය វតកតងទៅនឹងជំងឺហ្នឹងអង្គុយអង្គុយហោទឹកភ្នែកហ្នឹងណានិយាយស្ដាប់គ្នាលេងចូលអាហ្នឹងប្រមាណដល់ដំណាក់កាលដែលព្យាបាលចុងក្រោយគឺអ្នកជំងឺមិនអាចទទួលយកនៅឲ្យនូវអវ័យដែលជាការណែនាំបានដូច្នេះមិនងាយនឹងការព្យាបាលឯជំងឺហ្នឹងព្រោះជំងឺនេះត្រូវត្រូវការមនុស្សដែលកើតនឹងយល់មនុស្សដែលកើតយល់បើមនុស្សដែលកើតអត់យល់អាហ្នឹងមានការលំបាកណាមានការលំបាកអញ្ចឹងហើយបងខ្ញុំសូមលើកប្រធានបတ်នេះ នៅពញ្ញុលឲ្យបានលំអិតរឿងរ៉ាវនៃបញ្ហាកាដែលដេកមនុស្សនឹងឯងអញ្ចឹងវិធីផ្សះវិធីវិធីផ្សះនៅរបស់វិជ្ជាសាស្ត្ររបស់ពេទ្យហ្នឹងគឺគេប្រើឆ្នាំហើយបើតែប្រើឆ្នាំហ្នឹងសួរខុសទេមិនខុសទេត្រូវតែត្រូវតែប្រើប៉ណ្ណេះបើយើងត្រូវជិះយល់ដឹងអំពីការប្រើហើយត្រូវមានវិធីវិធីផ្សេងទៀតនៅក្នុងការជួយអញ្ចឹងសួរថាវិធីផ្សេងទៀតហ្នឹងយ៉ាងម៉េចវិធីផ្សេងទៀតនៅក្នុងការជួយបាទយើងប្រើឆ្នាំប្រើចោះ ប្រ kind of ើទៅតាមអ្វីដែលជាការណែនាំណាបើមិនអាចប្រើរម្មនាបានទេណាគ្រូថាណាវិធីផ្សេងទៀតនៅក្នុងការជួយនេះគឺប្រើប្រាស់ផលិតផលធម្មជាតិរួមជាមួយនឹងការអនុវត្តនូវគោលការណ៍ជំនួយបានបានបើយើងមិនអនុវត្តនូវគោលការណ៍ហ្នឹងឲ្យប្រើប្រាស់ផលិតផលធម្មជាតិរួមជាមួយគោលការណ៍ជំនួយទេយើងប្រើតែដំណាំពេតអានេះរឿងធំហើយ រឿងធ yeah. <have> ុំអ <are> ីថ <hatuki> <g fart divine nature> ្ងៃក្រោយរឿងធុំដោះស្រាយអាចចាញ់ទេណាដោះស្រាយអាចចាញ់ទេអញ្ចឹងផលិតផលធម្មជាតិណាហើយនឹងគោលការណ៍ជំនួយនឹងយ៉ាងម៉េចផលិតផលធម្មជាតិគឺការប្រើប្រាស់ផលិតផលនេះទាំង lain ដោយក្នុងរូបភាពអញ្ចឹងណាមាន collagen c plus មាន spirulina maca មានអឺ fish oil omega 3ទឹក chlorophyll easter sea អីហ្នឹង ការប្រើប្រាស់ផលិតផលអស់ហ្នឹងដែលខ្ញុំសូមបញ្យល់ជារួមសិនណាផលិតផលអស់ហ្នឹងបំងងដើម្បីអីបំងងដើម្បីឲ្យរាងកាយហ្នឹងវាវាវាធូរស្បើយអំពីជំងឺផ្សេងផ្សេងដែលរងគ្រោះអំពីការដេកមិនលក់ពីព្រោះមូលហេតុធំគឺមូលហេតុដែលនៅក្នុងខួរក្បាលអដល់ពេលខួរក្បាលវាប៉ះពាល់ we ត្រូវរៀបកាយសរីរាង្គផ្សេងៗគឺត្រូវត្រុំទាំងអស់ដូច្នេះដើម្បីសង្គ្រោះបានលុះត្រាតែយើងច្រោងរៀបកាយនេះឲ្យល្អវិញព្រមទាំងគូក្បាលនឹងផងដែរអានឹងទី1ដែលត្រូវធ្វើឃើញទេអញ្ចឹងហើយបាននៅក្នុងគូកាជាក់ស្ដែងយើងត្រូវប្រើប្រាស់ដូចជាអតិសុឆ័យបាទដូចជាជា Collasee Plus Collacy plus គឺចាំបាច់ត្រូវប្រើប្រើដើម្បីអីដើម្បីឲ្យខួរក្បាលវាដំណើរការពីព្រោះការ stress នេះវាធ្វើឲ្យសរសៃឈាមហ្នឹងគឺដំណើរការលែងល្អហើយវាធ្វើឲ្យប្រព័ន្ធឈាមហ្នឹងកាន់តែទ្រមហើយធ្វើឲ្យសរសៃឈាមហ្នឹងកាន់តែរួយកាន់តែរួមនៅពេលដែលមនុស្សហ្នឹងកើតជំងឺ stress ជំងឺបាក់ទឹកចិត្តជំងឺដឹកមនុស្សហ្នឹងប្រព័ន្ធឈាមកាន់តែដាបទៅអញ្ចឹងយើងត្រូវដោះស្រាយជំនួយសិនបើមិនដោះស្រាយជំនួយទេអត់បានទេណា អត់បានទេពីព្រោះវាប៉ះបល់ទៅដល់ជំងឺរាងកាយតំបងវាកើតជំងឺផ្លូវចិត្តទេដល់យូរទៅប៉ះទៅដល់ជំងឺផ្លូវកាយចឹងយើងត្រូវជ្រោមជំងឺផ្លូវកាយនេះឲ្យរស់ឡើងវិញសិនណាដូចនេះត្រូវប្រើអ្នកពួកផលិតផល Spirulina Maca ហ្នឹងជំងឺផ្លូវកាយហ្នឹងជួយឲ្យរាងកាយដើរអានេះជួយឲ្យប្រព័ន្ធឈាមពលរត់ប្រព័ន្ធឈាមតណាប្រព័ន្ធឈាមមកទូសរីរាងតាំងខួរក្បាលទាំងអីហ្នឹងត្រូវតែឲ្យវាដើរឡើងវិញបើមិនចឹងទេប្រព័ន្ធឈាមកាន់តែទ្រោមទៅទ្រោមទៅរងគ្រោះ ដោយសារតែផលប៉ះពាល់នៅឥទ្ធិពល២ផ្លូវចិត្តឃើញណាព្រោះរៀងកាយឲ្យផ្លូវចិត្តហ្នឹងគឺនៅជាមួយគ្នាតើកាលនៅផ្លូវចិត្តបញ្ហារៀងកាយចាប់ដើមទៅធ្វើរងគ្រោះអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺមានន័យថាត្រូវសង្គ្រោះរៀងកាយហ្នឹងស្ិនញ៉ែត្រូវសង្គ្រោះរៀងកាយហ្នឹងស្ិនឃើញណាអញ្ចឹងសង្គ្រោះរៀងកាយយើងប្រើហ្នឹងប្រើប្រើប្រើកូឡេស៊ីហ្នឹងអា ណែក្លេស៊ីនឹងបើកផ្លូវឈាមដើម្បីឈាមជាពិសេសណែឲ្យជួយបេះដូងឃើញទេដូចខ្ញុំបានថាផលប៉ះពាល់ដីទៀតអំពីការដែលអឺរងគ្រោះពីជំងឺដេកមនុស្សរយៈពេលយូរហ្នឹងយ៉ាងម៉េចมันមានជំងឺលឺឈាមมันមានជំងឺដាច់សរសៃឈាមគូក្បាលកៀងបេះដូងជាដើមលាក់មិនយ៉ាងណាទេអញ្ចឹងយើងប្រើនេះដើម្បីជំនួយហើយរាងកាយមកទូទៅហ្នឹងក៏ដាបអញ្ចឹងប្រើអា Spirulina Maca ដើម្បីជំនួយប្រើប្រាស់វីតាមីន C ក៏ជំនួយជំនួយគ្រប់ផ្នែកទាំងអស់រហូតទៅដល់ពពកផលិតផលនេះ ແລະអឺអូ ሜ កា3ហ្នឹងក៏ត្រូវប្រើព្រោះអូ ሜ កា3ហ្នឹងវាជួយទៅដល់បេះដូងឲ្យឲ្យឲ្យល្អឡើងវិញហើយនឹងធ្វើឲ្យតិចក្នុងឃើញទេ the chlorophyll ជាដើមលាក់ចឹងផលិតផលទាំងអស់នេះគឺត្រូវប្រើហើយអាហ្នឹងអ្វីដែលត្រូវដោះស្រាយតាមលក្ខណៈធម្មជាតិរួមជាមួយនឹងគោលការណ៍អនុវត្តបាទជំនួយហើយឥឡូវសួរថាចុះគោលការណ៍អនុវត្តជំនួយរបៀបម៉េច បាទគោលការណ៍អនុវត្តជំនួយដែលអ្នកដែលកើតជំងឺអឺ insomnia ហ្នឹងជំងឺដេកមិនលក់ហ្នឹងតើត្រូវធ្វើយ៉ាងម៉េចខ្លះគោលការណ៍អនុវត្តជំនួយដើម្បីដើម្បីទៅដល់ស្មារតីនៃរបស់អ្នកហ្នឹងឡើងវិញគឺមានន័យថាអ្នកជំងឺត្រូវតែប្រកាន់ខ្ជាប់នៅគោលការណ៍សមាធិគោលការណ៍សមាធិ ឃើញណែដែលខ្ញុំតែងតែតែងតែណែនាំទៅដល់អ្នកជំងឺហ្នឹងជារឿយៗថាឲ្យធ្វើបាទដែលនៅពេលដែលមានអ្នកជំងឺដែលពាក់ព័ន្ធនឹងដឹកម ਿਲ ក់មកហ្នឹងតែងតែណែនាំបើមិនដឹងថាគាត់ធ្វើបានប៉ុណ្ណាយើងអាចដឹងទេណាបើមិនដឹងនឹងសួរធ្វើមិនបានទេបាទតលាមានការណែនាំអីហូហាយច្រើនណាព្រោះអសមត្ថិនេះមិនមែនជារឿងស្រួលក្នុងការធ្វើទេប៉ុន្តែយើងនិយាយពីផ្លូវដែលជួយផ្លូវដែលជួយណែមានតែជួយផ្លូវហ្នឹងទេ អារាងកាយនឹងផលិតផលវាដោះស្រាយបានហើយប៉ុន្តែផ្លូវចិត្តត្រូវដោះស្រាយអញ្ចឹងការដោះស្រាយផ្លូវចិត្តគឺផ្លូវសមាធិនៃឯងបាទហើយបើយើងបើយើងបើយើងសិក្សាទៅដើមទីនៃបញ្ហាវិញ mau ពីមនុស្សនឹងវាខ្វះការសមាធិនឹងឯងដែលនាំឲ្យកើតមានជំងឺផ្លូវចិត្តនឹងឯងជំងឺជំងឺដេកម ਿਲ ូនឹងឯងពួកជំងឺដេកម ਿਲ ូវាតាក់ទងផ្លូវចិត្តតាបាទតាក់ទងនឹងការគោទុកតាក់ទងនៅអារម្មណ៍ដែលត្រូវប្រមូលនៅបញ្ហា stress នៅ២រឿង១រឿង២រឿង៣រឿង10រឿង20ណារហូតទៅដល់ដេកឡើងលក់អាហ្នឹងមកពីគាត់ប្រមូលតាឃើញទេហើយមូលហេតុដែលគាត់ប្រមូលមកពីគាត់ខ្វះសមាធិឃើញទេអញ្ចឹងបានយើងត្រូវណែនាំថាឲ្យមនុស្សហ្នឹងតឡប់ទៅធ្វើសមាធិវិញនៅក្នុងការការដោះស្រាយផ្នែកខាងស្មារតីនេះឃើញទេអញ្ចឹងរៀនធ្វើសមាធិណាបើសិនបានតិចតិចទៅទៅតាមលទ្ធភាពដែលអាចធ្វើទៅបានមួយម៉ោងមួយថ្ងៃអីចឹងទៅឬក៏ដបងយើងចាប់ដើមពី15នាទីអីចឹងទៅ ហើយសិក្សាពីរៀនធ្វើសមាធិទៀតទៅធ្វើល بية មិនមិញអានឹងរឿងក្រៅទៀតតែខ្ញុំគ្រាន់បញ្យល់អំពីគោលការណ៍ដែលត្រូវដោះស្រាយជួយមនុស្សដែលដែលដែលគាត់មានអឺអឺបញ្ហាដឹកមនុស្សហ្នឹងណាអញ្ចឹងអាការអនុវត្តគោលការណ៍ជំនួយទី1គឺត្រូវធ្វើការសមាធិណាសមាធិដើម្បីអីដើម្បីឲ្យអារម្មណ៍គាត់ស្ងប់ ក៏ឲ្យអារម្មណ៍គាត់វាបៃងទៅទៅគ្រប់កន្លែងព្រោះអាដេកមនុស្សហ្នឹងមកពីអារម្មណ៍វាបៃងគ្រប់កន្លែងតាឃើញទេអារម្មណ៍គាត់ដូចខ្ញុំនិយាយអញ្ចឹងណ៎អារម្មណ៍មនុស្សធម្មតាគេដើរ1គីឡូឯងដើរទៅ1000គីឡូអីទៅអារម្មណ៍វារស់ពីរសាមហ្នឹងមកពីអញ្ចឹងតាហើយវាមកពីអារម្មណ៍នឹងឯងតាបើកាលណាអារម្មណ៍ល្អវាវាដោះស្រាយចេញបាត់ហើយ ណែអញ្ចឹងបានថាមានវិធីមួយទៀតគឺផ្នែកខាងអារម្មណ៍ហ្នឹងអញ្ចឹងមានតែវិធីប្រមូលអារម្មណ៍ធ្វើសមាធិហើយបើសិនទៅធ្វើសមាធិបានអាហ្នឹងជោគជ័យបំផុតហើយអ្នកដែលជំងឺហ្នឹងត្រូវធ្វើត្រូវធ្វើទៅយល់អញ្ចឹងបានខ្ញុំជាបະຍល់ឲ្យបានឲ្យបានដដដល់តកតងរឿងរឿងការដេកមិនលក់រយៈពេលយូរទៅជារំរាយហ្នឹងចំណុចទី2អវ័យដែលត្រូវជៀសវាងជៀសវាង ណ៎នៅសារធាតុគីមីមួយចំនួនដូចជាពពក់នីកូទីនណ៎នីកូទីនគឺនៅក្នុងបារីអញ្ចឹងនិយាយដោយខ្លីថាជិះវៀងជក់បារីអត់ឲ្យជក់បារីទេណ៎ព្រោះអានីកូទីនហ្នឹងវាធ្វើឲ្យប្រព័ន្ធប្រសាទហ្នឹងដើរបាទនីកូទីនហ្នឹងណ៎មិនមិនល្អទេអាហ្នឹងបាទតាមវិទ្យាសាស្ត្រគេរកឃើញវាប៉ះពាល់ទៅដល់ប្រព័ន្ធគូក្បាលការយុបារីហ្នឹងអញ្ចឹងអ្នកដែលគាត់ដឹកមនុស្សហាមជក់បារីហ្នឹងណ៎ មែនចាស់ចាស់ពីដើមទាំងអឺដេកមនុស្សជួបបរិ័យទៅដេកលក់មែនទេផលប៉ះផ្ពលអាហ្នឹងយើងល្មមល្មមតែវាធ្ងន់វាមានការផ្សំរឿងណាការផ្សំរឿងណាអឺដោយដោយដោយមានពាក្យថាជួបបរិ័យខូចសួតហីចុះយើងលើកពីចាស់ចាស់ពីដើមជួបឯទាំងបរិ័យបបិនបបិនមេជើងអាអាមូអាមូដៃណា អីមិនឃើញសួតទៅអើមិនឃើញមិនឃើញបញ្ហាសួតទៅអ្នកអ្នកខ្លះគេថាអញ្ចឹងថាអឺគាត់ទីបំផុតគាត់ត្រូវរងគ្រោះណាប៉ុន្តែដោយសារអឺមូលហេតុផ្សេងផ្សេងគាត់បានល្អដូច្នេះការរងគ្រោះវាវាយឺតយាវវាត្រូវការរយៈពេលវែងជួនកាលមូលហេតុនៃការខូចសួត ណែមិនឬក៏មានជំងឺសូត្រហ្នឹងវាមិនមែនបដាលមកមួយប្រឿងហ្នឹងតាវាតេតងអាហាតេតងផ្លូវចិត្តតេតងស្អីច្បាស់ទៀតអញ្ចឹងគាត់មានបញ្ហាអក្រក់តាជក់បរិយបើដល់ពេលបញ្ហាផ្សេងទៀតគាត់ល្អណែដល់អញ្ចឹងទៅវាអូសបន្លាយយូនៅក្នុងការប៉ះពាល់ទៅដល់សូត្រណែអាហ្នឹងអញ្ចឹងណាបាទពួកវិទ្យាសាស្ត្រគេរលឃើញច្បាស់លាស់មុននឹងមុននឹងគេលើកឡើងច្បាស់លាស់វិទ្យាសាស្ត្រគេមិនជាថាទេ បាទអញ្ចឹងជាតិវៀងសារធាតុគីមីមួយចំនួនទៀតសម្រាប់អ្នកដេកម ਿਲ ក់ដូចជាជក់បារីជាតិនីកូទីនហើយជាតិពិសេសដែលត្រូវជាតិវៀងបំផុតគឺជាតិកាហ្វេអ៊ីនកាហ្វេអ៊ីននៅក្នុងអីនៅក្នុងកាហ្វេអ្នកដេកម ਿਲ ក់ហាមទទួលទានកាហ្វេមិនដូចយើងពាក្យនេះហៅថាអ្នកដេកម ਿਲ ក់ដាក់កាហ្វេកែវណាអាហ្នឹងយើងមិនមែនរាំរៃឯណាយើងគ្រាន់តែដេកម ਿਲ ក់មួយដងមួយកាលឯងចឹងណា បាទមានកម្មវិធីមានស្អីស្អីអញ្ចឹងណាមិនរាំរៃអានេះយើងចង់និយាយរាំរៃអញ្ចឹងហាមទៅទួលទៀនកាហ្វេអ៊ីនជាតិកាហ្វេណាជាតិកាហ្វេអ៊ីនហ្នឹងវាធ្វើឲ្យរំញោចនេះវាធ្វើឲ្យអាគូក្បាលហ្នឹងកាន់តែរំញោចអាហ្នឹងគេហៅថាសារជាតិជួយជំរុញឲ្យគូក្បាលកាន់សកម្មឃើញទេអញ្ចឹងហើយបានអ្នកដែលគាត់មានការងារដែលត្រូវធ្វើការងារយប់ហ្នឹងគាត់ដើរទៅទួលទៀនកាហ្វេដើម្បីអីដើម្បីកុំឲ្យគាត់ដេកលក់ អ្នកកុំឲ្យគាត់ងុយដេកនឹងរឿងការទទួលទានកាហ្វេហ្នឹងដោយសារវាមានជាតិកាហ្វេអ៊ីនហ្នឹងណាគឺធ្វើឲ្យខួរក្បាលសកម្មហើយមនុស្សដេកមិនលក់កំពុងតែទទួលអឺខួរក្បាលអឺប្រព័ន្ធខួរក្បាលកំពុងតែសកម្មជ្រុលស្រាប់ដាក់ទៅរត់ដល់ខ្លាំងអញ្ចឹងហាមហាមតែខាតជួបបរិយហាមទទួលទានកាហ្វេហាមធ្វើសមាធិឲ្យបានច្រើននឹងអ្នកដេកមិនលក់ណាទទួលទានอาหารពេលល្ងាចໃນចំនួនតិច ណ៎យ៉ាងហូចឲ្យបាន2ម៉ោងមុនចូលដេកណ៎អាហារពេលល្ងាចហាមទទួលទានឆ្អែតណ៎ណ៎ដេកមិនលក់ត្រូវធ្វើណ៎បងបងប្អូនអូនដែរមានចម្ងល់ដេកមិនលក់ត្រូវធ្វើណ៎ទទួលទានអាហារពេលល្ងាចហាមហាមឆ្អែតឲ្យសោះអត់ឲ្យឆ្អែតទេហើយយ៉ាងតែងបំផុតក៏2ម៉ោងមុននឹងចូលដេកដើម្បីអី បងបីឲ្យប្រព័ន្ធសរីរាងកាពះពោះវិញគឺវាធ្វើការរល្អការណាប្រព័ន្ធសរីរាងគឺកិនវាមិនតន់ម៉ត់ល្អហើយយើងចូលដេកវាមានផលប៉ះពាល់ជាពិសេសវាមានការរំញោចសញ្ញាទៅកាន់គោះក្បាលនាំឲ្យអាស៊ីតបញ្ចេញច្រើនទៀតឃើញណាអាហ្នឹងអញ្ចឹងបានគេឲ្យយើងតុលាតានសប់ថ្ងៃហ្នឹងគឺថាយ៉ាងតិចកុំពីម៉ោងមុនមុនចូលដេកដែរហើយយើងស្វាតុលាតានឲ្យចូលដេកតុលាតានចូលដេកហ្នឹងខុសខុសណាបាទអញ្ចឹងនេះជាកតាដែលត្រូវធ្វើណាហាមជួបារីហាមផឹកកាហ្វេ ធ្វើសមាធិឲ្យបានច្រើនទទួលទានអាហារតែអាចឲ្យច្រើនពីម៉ោងមុនយប់ដូចយ៉ាងហិចហាត់ប្រានសម្រាប់អ្នកដឹកមនុស្សហាត់ប្រានឲ្យខ្លាំងណាឲ្យរាងកាយនឹងសកម្មណាឲ្យរាងកាយសកម្មកាលណារាងកាយសកម្មរាងកាយវាត្រូវការសម្រម្ងនៅពេលយប់ដូចខ្ញុំនិយាយអញ្ចឹងណាសំណួរខាងដើមថាហេតុអីបានមនុស្សត្រូវការដេក វាមានការពះពន់អញ្ចឹងអញ្ចឹងមនុស្សត្រូវការដេកណាដោយសារត្រូវការបញ្ជូលធមពុលថ្មីអញ្ចឹងគឺទាំងគូក្បាលទាំងសរីរាង្គផ្សេងផ្សេងត្រូវសម្រ ạp ទាំងអស់ដើម្បីបញ្ជូលធមពុលថ្មីទុកប្រើការនៅពេលស្អែកឃើញណាអញ្ចឹងការដែលយើងហាត់ប្រាណនេះបានន័យថារាងកាយយើងធ្វើការខ្លាំងនៅពេលដែលរាងកាយធ្វើការខ្លាំងរាងកាយក៏ត្រូវការសម្រ ạp ដូច្នេះវាធ្វើឲ្យដេកលក់ស្រួលអញ្ចឹងអ្នកដេកមិនលក់ចាំបាច់ត្រូវគឺហាត់ប្រាណឲ្យខ្លាំង មិនហាត់ដេញសើចទេណាហាត់ឲ្យខ្លាំងមែនតេនបាទអាហ្នឹងអាហ្នឹងໄວ້តែធ្វើចំណុចដែលត្រូវធ្វើមួយទៀតគឺ mujt ទឹកក្តៅអ៊ុនអ៊ុនមុនពេលជួដេកបាទតែតពេលល្ងាចហា mujt ទឹកត្រជាណាទឹកក្តៅអ៊ុនអ៊ុនការ mujt ទឹកក្តៅនេះដើម្បីឲ្យរាងកាយនឹងវាចេញញើសវាចេញញើសបាទពេលដែលរាងកាយវាប្រចេញញើសច្រើនណាវាធ្វើឲ្យរាងកាយត្រូវកាសសម្អាតដែរឃើញទេបើយល់ល្អអានេះអានេះណែនាំមួយទៀត មិនធ្វើមួយទឹកកៅទេបើយកល្អទៅស្ប៉ាបាទព្រោះមួយទឹកកៅវាស្ទើអាហ្នឹងបើស្ទើវាទៅស្ប៉ាស្ប៉ាទឹកកៅកន្លែងស្ប៉ាມັນខ្វះទេបាទទៅស្ប៉ាស្ប៉ាឲ្យបានមួយម៉ោងក៏បានដែរហើយអាណាស្ប៉ាដែរកៅខ្លាំងជាងគេដាក់ឲ្យញើសខ្លាំងទៅកាលណាអឺញើសកាន់តែខ្លាំងណ៎រាងកាយត្រូវការសម្រាអញ្ចឹងស្ប៉ាពេលប្រសៀលហ្នឹងម៉ោង3ម៉ោង4អីហ្នឹងឬក៏ល្ងាចអីហ្នឹងណ៎ ស្បាកាន់ខ្លាំងហ្នឹងសម្រាប់អ្នកដេកមនុស្សណាត្រូវអនុវត្តកូកាអស់ហ្នឹងជាះវៀងណាចំណុចមួយទៀតជាះវៀងមើលទូរទស្សន៍ឬក៏ទូរសាពឬក៏ស្អីស្អីដែលជាពលិលហ្នឹងហាមរយៈពេល2ម៉ោងមុនចូលដេកមានន័យថាចូលដេកគឺអត់ឲ្យមុន2ម៉ោងនេះជាះវៀងមើលទូរទស្សន៍ជាះវៀងមើលទូរសាពណាកាលណាមើលទូរទស្សន៍មើលទូរសាពវាធ្វើឲ្យគូក្បាលបញ្ចង់ទៅអាផ្នែកហ្នឹងដល់អញ្ចឹងគូក្បាលអាចបានសម្រាទេអត់ត្រូវកើអត់បានសម្រាទេហ្នឹងសម្រាប់ ហើយខ្ញុំនិយាយករណីសម្រាប់មនុស្សដែលដេកម្លក់ទេអ្នកដេកលក់អ្នកដេកលក់ធម្មតាហ្នឹងតាមដំណើរធម្មតាបើណេះខ្ញុំលើកនេះគឺតកតងនឹងការដេកដេកម្លក់ឃើញទេបាទអញ្ចឹងគោលការណ៍ជំនួយទាំងប្រមាណដែលបានលើកឡើងហ្នឹងតាំងពីការធ្វើសមាធិតាំងពីការជិះវៀងជក់បរិយាណាតាំងពីជិះវៀងផកកាហ្វេទទួលទានអាហារពេលល្ងាចហ្នឹងគឺថាតិចតួចឲ្យបានពីម៉ោងមុនចូលដេកហាត់ប្រានឲ្យបានខ្លាំងមុជទឹកកៅដៅឬក៏ស្ប៉ា បាទទឹកដៅឲ្យបានខ្លាំងហើយជាវាងមើលទូរទស្សន៍មើលទូរិស័ព្ទអីពីម៉ោងមុនចូលពេកណាការជំនួយនឹងបូករួមជាមួយនឹងផលិតផលធម្មជាតិណាដូចខ្ញុំនិយាយមិញចឹងនេះការជួយរាងកាយនេះណាការជួយរាងកាយជាមួយនឹងទឹកខ្លរ៉ូហ្វីលវីតាមីនសជាពិសេសកូលេស៊ីផ្លាស់ណាការប្រើប្រាស់ផលិតផលនេះដើម្បីសង្គ្រោះរាងកាយព្រោះអ្នកដែលពេកមិនលក់រ៉ាំរ៉ៃដោយបានបញ្យលខាងដើមថាគាត់ មានរបួសស្នាមទៅលើរាងកាយនិងទៅលើបញ្ហាផ្លូវឈាមខ្លាំងណាស់បាទអញ្ចឹងត្រូវសង្គ្រោះអានឹងចាំបាច់ប្រើហើយអនុវត្តគោលការណ៍នឹងណាបើសិនក្នុងករណីណាដំបូងដំបូងវាអត់តានបានជេជំនះយើងអាចប្រើថ្នាំប៉េតនឹងមករយៈខ្លីហើយចំនួនតិច្តទូចណាបើតស៊ូបានមនុស្សនឹងទទួលមកដេកលក់ធម្មតាវិញហើយណាប៉ុន្តែអ្វីដែលដែលត្រូវធ្វើណា ແລະអ្វីដែលត្រូវធ្វើគឺការសមាធិហ្នឹងគឺអត់ចោលទេត្រូវធ្វើបាទហើយសមាធិយ៉ាងណាអាហ្នឹងគឺយើងសិក្សាបន្តទៀតតែខ្ញុំគាត់លើកបាទអញ្ចឹងនេះគឺជាប្រធានបត់តកតងទៅនឹងជំងឺដេកមិនលក់ណាដែលយើងហៅថា chronic insomnia ហើយលទ្ធផលនៃការដេកមិនលក់នឹងវាប៉ះពាល់ទៅដល់គូក្បាលយ៉ាងណាវាប៉ះពាល់ទៅដល់សរីរាងយ៉ាងណានៅក្នុងប្រធានបတ်នឹងគឺខ្ញុំបាទលើកឡើងហើយអញ្ចឹងបងបងប្អូនទាំងអស់ដែលមានជំងឺដេកមិនលក់នោះគឺថាអាចអញ្ជើញមកដោះស្រាយចេញណាតាមអ្វីដែលខ្ញុំបានលើកឡើងហើយអញ្ជើញមើលខ្សែវីដេអូនឹងឲ្យយល់តកត ong បញ្ហាដេកមិនលក់ហ្នឹងណាដើម្បីណាជាពិសេសអ្នកអ្នកដែលត្រូវមើលហ្នឹងគឺអ្នកជំងឺ ណាស់អ្នកជំងឺអ្នកមិនជំងឺក៏ត្រូវមើលដែរព្រោះយើងអាចបិទឈុំដែរទៅថ្ងៃក្រោយខ្លួនយើងម្នាក់ម្នាក់ហ្នឹងគឺអាចមានបញ្ហាចឹងដូចគ្នាមិនខុសទេបាទអញ្ចឹងប្រសិនបើត្រូវការដោះស្រាយណាពិគ្រោះយោបល់រឿងរាវសុខភាពតកតងទៅអ្នកជំងឺ Insomnia ហ្នឹងដេកមិនលក់រំរាយហ្នឹងណាអាចអញ្ជើញមកឬក៏ជំងឺអីផ្សេងផ្សេងអាចទំនាក់ទំនងតាមទូរស័ព្ទឬក៏តាមហ្វេសប៊ុកណា អាចដំណ្នាក់ដំណងឬក៏តាម Facebook របស់ខ្ញុំបាទបាទអញ្ចឹងសូមអរគុណចំពោះការតាមដាននិងទស្សនាហើយសូមជួយចែករំលែកព័ត៌មាននិង Share តតគ្នាផងដើម្បីឲ្យបងប្អូនៗទាំងទីហ្នឹងបានយល់បានដឹងនៅពីរឿងរ៉ាវនៃជំងឺដេកមិនលក់ហ្នឹងផងដើម្បីជួយព្រោះជំងឺដេកមិនលក់នេះមិនមែនងាយស្រួលក្នុងការព្យាបាលទេណាទាល់តែបុគ្គលដែលជាអ្នកកើតហ្នឹងគឺយល់ដឹងឲ្យបានស៊ីជម្រៅដោយការណែនាំហ្នឹងបានបានបើមិនចឹងទេគាត់អាចប្រឈមកាន់តែធ្ងន់ទៅកាន់តែធ្ងន់ទៅ រហូតទៅដល់ទីស័យប្រាសាទវិកលចរិកអីទៀតក៏ថាបានដែរណាអឺដូចបានលើកឡើងក្នុងរឿងរាវដល់ចឹងចឹងសូមអរគុណសូមជម្រាបលាជួបគ្នានៅប្រធានបတ်ក្រោយក្រោយទៀតបាទ